នៅអំឡុងឆ្នាំ2015បើគិតទៅប្រហែលជាជិត10ឆ្នាំមុនគេហៅឃើញមានសាកសពសមាជិកគ្រួសារ3នាក់ដែលស្លាប់នៅក្នុងផ្ទះដ៏ធំសម្ស្កាយមួយហើយមានកូន2នាក់នៅក្នុងគ្រួសារនោះដែលគាត់បានហួចផុតជីវិតម្នាក់មានអាយុ16ឆ្នាំមានឈ្មោះថាម៉ាលីប៉ុន្តែនាងរបួសធ្ងន់ខ្លាំងសឹងប៉ះពាល់ដល់អាយុជីវិតនិងអ្នកហួចផុតអាយុជីវិតម្នាក់ទៀតមានអាយុ20ឆ្នាំមានឈ្មោះថា Henry គាត់របួសហៀងសែដែរបញ្ជាក់ពីទីតាំងកន្លែងកើតហេតុវិញមានសតតែឈាមដូចជាធ្លុកឈាមគេថាដូចអាងងូទឹកឈាមអញ្ចឹងណាហើយ Henry ក៏បានរៀបរាប់ថាមានបរិមម្នាក់ដែលពាក់ម៉ាស់មុខហើយកាន់ពូថៅយកមកវាយប្រហារពួកគេប៉ុន្តែខាងក្រុមប៉ូលីសបានសង្ស័យថាចា៎ Henry នឹងប្រហែលជាដឹងរឿងច្រើនជាងនឹងថាតើមានរឿងអីកាត់ឡើងខ្លះទៅលើគ្រួសារដែលហួរនៅក្នុងផ្ទះដ៏ធំស្មស្កាយនេះហើយនរណាគេជាឃាតករហើយខាងក្រុមប៉ូលីសស៊ើបអង្កេតរឿងក្តីនេះដោយរបៀបណាពួកយើងនាំគ្នាមកស្វែងយល់លម្អិតជាមួយគ្នាខ្ញុំចាប់ដើមនិយាយពីបរិសម្នាក់ទៅដែលគាត់ឈ្មោះថា Martin Van Brenda គាត់កើតនៅក្នុងប្រទេស South Africa គាត់ជាអ្នកជំនួញដ៏ជោគជ័យម្នាក់ដែល Martin គាត់បានរៀនបញ្ចប់ផ្នែក Engineering នៅឯ Stellenbosch University ហើយក្រោយមកគាត់ក៏បានបើកក្រុមហ៊ុន Vehicle មួយយ៉ាងជោគជ័យនៅក្នុងឆ្នាំ1990 Martin គាត់បានរៀបការជាមួយនឹងនារីម្នាក់ដែលមានឈ្មោះថា Teresa Dutuit ដែលនាងធ្វើជាផ្នែកខាង IT នៅឯធនាគារធំធំជាច្រើននៅក្នុងប្រទេស South Africa យើងស្ដាប់បបិននេះទៅអាចដឹងថាពួកគាត់ជាមនុស្សដែលមានមហិច្ឆតាខ្ពស់ជាមនុស្សដែលមានសមត្ថភាពខ្លាំងដោយម្នាក់ធ្វើជា Engineer ហើយខាងស្រីនោះធ្វើជាខាង IT នៅឯកទេសបច្ចេកទេសជាន់ខ្ពស់ហ្មងណាប៉ុន្តែបន្ទាប់ពីអ្នកទាំងពីរបានរៀបការជាមួយគ្នាហើយខាងប្រពន្ធ Teresaសាននាងក៏បានជួយធ្វើការងារហើយនាងផ្ដល់ពេលវេលាទាំងអស់មកធ្វើជាស្ត្រីមេផ្ទះមកធ្វើជាអ្នកម៉ាក់មើលថែកូនកូនវិញលោកខនមកទៀតលោកម៉ាទីនគាត់ចង់ពង្រីកចំណូលរបស់គាត់ឲ្យកាន់តែច្រើនទៅនៅក្នុងឆ្នាំ2005គាត់ក៏បានពង្រីកមុខចំណូលរបស់គាត់ទៅធ្វើជាអ្នក investment ជាផ្នែកមួយនៃក្រុមហ៊ុនចរណទ្រព្យដែលធ្វើការវិនិយោគនៅឯប្រទេសអូស្ត្រាលីហើយជីវិតគ្រួសាររបស់គាត់និងកូនកូនរស់នៅយ៉ាងស៊ីវិល័យតែម្ដងលក្ខណៈរស់នៅតាមបែបអភិជនណាដោយលោកម៉ាធីនគាត់ស្នែងកូនកូនគាត់ខ្លាំងហើយគាត់ក៏គិតគូរបានយ៉ាងដិតដល់ទៅកាន់ថ្ងៃអនាគតផងក្មេងៗនឹងដែរដោយសារតែនៅក្នុងប្រទេសប្រជាជន South African Return ចង់ចាក់ចេញពីប្រទេសនឹងដោយសារតែវាមានចំនួនករណីអំពើហិង្សាហើយនឹងឧក្រិដ្ឋកម្មនឹងកើតឡើងជាលំដាប់ដោយចឹងហើយមានមនុស្សភាគច្រើនចង់ផ្លាស់ប្ដូរចេញពីស្រុកទៅរស់នៅឯប្រទេសអូស្ត្រាលីវិញហើយសូម្បីតែលោក Martin គាត់ក៏មានមិត្តភ័ក្តិជាច្រើនដែលជាសហគមន៍នៅក្នុងប្រទេសអូស្ត្រាលីដែរទើបគាត់មកគាត់សម្រេចចិត្តថាបញ្ជូនកូនគាត់ទាំង3នាក់ទៅរស់នៅឯប្រទេសអូស្ត្រាលីវិញដែលកូនរបស់គាត់ទាំង3នាក់កូនច្បងគេមានអាយុ12ឆ្នាំមានឈ្មោះថា Rudy ហើយកូនប្រុសកដាលមានឈ្មោះថា Henry មានអាយុ10ឆ្នាំនិងកូនស្រីពៅមានឈ្មោះថា Mali មានអាយុ6ឆ្នាំដោយលោក Martin គាត់បានទៅនៅជាមួយកូនគាត់ទេគាត់នៅក្នុងស្រុកគាត់នឹងតដែរហើយបើគិតទៅធម្មតាម៉ាក់ប៉ាក៏បារម្ភពីកូនដែរប៉ុន្តែដើម្បីអនាគតកូនទើបសម្រេចចិត្តឲ្យកូនទៅរស់នៅរៀនធំធាត់ឡើងនៅឯស្រុកប្រទេសឆ្ងាយចឹងទៅឥឡូវខ្ញុំនាំបងប្អូនដល់គ្នាមកស្គាល់ពីកូនកូននេះមួយបន្តិចដោយកូនប្រុសច្បង Rudy កាលហ្នឹងគាត់ជាសិស្ស High School ហើយគាត់ក៏រៀនបកាយផងដែរបន្ទាប់ពីគាត់ធ្វើការផ្លាស់ប្ដូរទីនៅមករស់នៅឯអូស្ត្រាលី Rudy ក៏បន្តរៀននៅឯសាលាថ្មីរបស់គាត់ចឹងទៅហើយគាត់បានបកកែពេលនឹងផងដែរគេល្បីថាគាត់ជា
សោះដែលចូលចិត្តកីឡាដែលគាត់ចូលចិត្តលេងអា motor sport ហើយនឹងកីឡាផ្សេងផ្សេងទៀតដោយសារតែ Rudy គាត់ជាមនុស្សហួសហ៊ានគាត់តែងតែញញឹមដាក់គេឆេញឆ្ងាញមើលទៅគាត់ជាមនុស្សគួរឲ្យរាប់អានណាព្រោះចឹងហើយអ្នកដែលស្គាល់គាត់ទាំងអស់សុទ្ធតែស្រឡាញ់រាប់អានគាត់ជាខ្លាំងបន្ទាប់ពី Rudy បានរៀនបញ្ចប់ high school ហើយគាត់ក៏បានបន្តទៅរៀនផ្នែក engineering នៅឯសាកលវិទ្យាល័យ University of Melbourne ដោយ Rudy បងធំនឹងគាត់មានសក់ពណ៌ខ្មៅប៉ុន្តែ Henry គាត់មានសក់ពណ៌ទង់ដែងហើយមួយវិញទៀតនឹងHenry ក៏អាចចូលចិត្តលេងកីឡាដូចបងគាត់ទេដែល Henry ក៏ចូលចិត្តចំណាយពេលវេលាទៅលេងហ្គេមកុំព្យូទ័រតែឯងឯងចឹងណាហើយក៏អាចចូលចិត្តចំណាយទៅនិយាយលេងជាមួយនឹងមនុស្សជាច្រើនទេប៉ុន្តែ Henry ក៏ជាក្មេងណាស់ឆ្នាំគាត់ហ៊ានប្រកែហើយមិត្តភក្តិរបស់គាត់ហៅគាត់ថាស្ដេចកណត់បន្ទាប់ពី Henry ក៏បានហ៊ានបញ្ចប់ High School ទៅគាត់ក៏បានចូលបន្តទៅកាន់ហ៊ាននៅឯសាកលវិទ្យាល័យបងប្រុសគាត់ដែរនៅឯ University of Melbourne ហើយគាត់បានបន្តហ៊ានផ្នែករូបវិទ្យានិងបាននិយាយពីកូនស្រីពៅវិញដែលមានឈ្មោះថាម៉ាលីតាំងពីតូចមកនាងជាក្មេងស្រីដែលមានស្នាមញញឹមហើយមនុស្សគ្រប់គ្នាតែងតែមកចាប់កញ្ញេចមកចាប់អោបថើបនាងព្រោះមើលទៅខ្ជូតគួរឲ្យស្រឡាញ់ជាងគេនិយាយរួមទៅកូនរបស់លោកម៉ាធីនទាំង3នាក់សុទ្ធតែជាមនុស្សដែលប្រកែប្រកែពួកគេរៀនបាក់ពងពួររៀននៅសាលាល្អល្អលោកខ້ອຍមកទៀតនៅអំឡុងឆ្នាំ2012ដោយសារតែលោកស្រីធីរេសាហើយនិងលោកម៉ាធីនពួកគេទាំងពីរនាក់បារម្ភខ្លាំងទៅនឹងការហួសនៅប្រកូនកូនពួកគាត់ណាទើបគាត់សម្រេចចិត្តថាលោកតែលក់ដីនៅឯប្រទេសសោស្អាហ្វ្រិកានឹងហើយផ្លាស់ប្ដូរមកហួរនៅក្នុងប្រទេសអូស្ត្រាលីវិញដោយកូនកូនរបស់គាត់នឹងហួរនៅរៀននៅឯមែលប៊នប៉ុន្តែពេលដែលគាត់មកដល់នឹងគាត់បានទៅនៅឯមែលប៊នចិត្តកូនរបស់គាត់នឹងទេបែរជាពួកគាត់នឹងទៅហួរនៅឯ Sunshine Coast ហើយបើចង់មកជួបកូនគាត់ពួកគាត់ត្រូវជិះយន្តហោះក្នុងចម្ងាយយ៉ាប់ពេលខ្លីមួយហើយគាត់មកហួរនៅឯ Queensland នឹងគឺពួកគាត់បានសង់ជំរំមួយដែលចំណាយលុយ2លានកន្លះតោះជួយនេះខ្ញុំស្ញើចសើអ្នកមានខ្លាំងលំដាប់អភិជនដោយសារតែស្រឡាញ់កូនសុខចិត្តចំណាយលុយសង់ផ្ទះឡើង2លានកន្លះសុំសរសើរនៅពេលដែលពួកគាត់មានពេលទំនេរពួកគាត់តែងតែចំណាយពេលវេលាដើរលេងជុំគ្នាដើរលេងលក្ខណៈបែបគ្រួសារទៅជិះស្គីជិះទូកឬទឹកអីចឹងណាប៉ុន្តែបន្ទាប់ពីលោកម៉ាធីនហើយនិងថារីសាពួកគេបានមកហួរនៅក្នុងទឹកដីប្រទេសអូស្ត្រាលីរហូតដល់រយៈពេល8ឆ្នាំហើយពួកគាត់ចាប់ដើមមានអារម្មណ៍ថាដូចនឹកផ្ទះនឹកទឹកដីសំណាក់ប្រគាត់នៅឯ South Africa ហើយពួកគាត់បានសម្រេចចិត្តថានឹងត្រឡប់ទៅកាន់ Stellenbosch ដែលជាទីកន្លែងផ្ទះចាស់ប្រគាត់នឹងវិញណាមួយពួកគាត់ក៏នឹកសេចក្តីបងប្អូនប្រគាត់នៅទឹកដីប្រទេសនឹងផងដែរប៉ុន្តែពីណាទៅនឹកស្មានដល់ថាការសម្រេចចិត្តប្រគាត់ត្រឡប់មកកាន់ទឹកដីសុខកំណើតប្រគាត់វិញនេះគឺជាពេលវេលាដែលអាចនឹងកើតមានកណិកកម្មដ៏សាហាវទៅលើពួកគាត់ដោយនៅក្នុងឆ្នាំ2014លោក Martin Teresa ហើយនឹងកូនស្រីពៅប្រកបអ្នកទៀតម៉ាលីពួកគេទាំង3នាក់បានត្រឡប់មកកាន់ទឹកដី South Africa វិញដើម្បីហួរនៅទីនឹងវិញដោយឡែកនៅឯ Rudy ហើយនិង Henry ពួកគេទាំង2នាក់ត្រូវបន្តរៀនបញ្ចប់សាកលវិទ្យាល័យនៅក្នុងប្រទេសអូស្ត្រាលីសិនបន្តមកទៀតគ្រូសាស្ត្រប្រកបទាំងមូលក៏បានមកហួរនៅទីកន្លែងនឹងហើយឈ្មោះគេខ្ញុំអត់ចេះហៅទេឈ្មោះវែងដូចខ្ញុំដាក់នៅលើផ្ទាំងអក្សរនឹងអញ្ចឹងដែលទីធ្លាបរិវេណវាធំទូលាយស្អាតហើយមានផ្ទះជាច្រើនគួរឲ្យហួរនៅហើយមានសន្តិសុខការពារ24ម៉ោងនិងមានលបងអគិសនីការពារថែមទៀតហើយកាមេរ៉ាសុវត្ថិភាពគឺគេបានដាក់ពីកន្លែងលបងច្រកចេញចូលនឹងឡើង8គីឡូដីដើម្បីធានាដល់សុវត្ថិភាពអ្នកដែលហួសនៅក្នុងទីធ្លាបរិវេណដីនឹងត្បិតថាស្ដាប់ទៅមានសន្តិសុខយាមតឹងរឹងប៉ុន្តែទេសភាពវានៅតែស្អាតស្អាត
មើលទៅវាសពបំប្រងទីធ្លាដូចកន្លែងគេវាយកូនកូនអញ្ចឹងណាលុះចូលមកដល់ដើមឆ្នាំ2015នៅក្នុងខែមករាគ្រួសាររបស់លោកម៉ាធីនទាំងមូទាំងតូចទាំងធំក៏បានមកជុំគ្នានៅក្នុងទឹកដី South Africa វិញដោយកូនស្រីពៅរបស់គាត់ក៏បានចូលរៀននៅសាលាឯកជនមួយនៅឯ Somerset West ហើយ Henry ក៏អត់ទាន់រៀនបញ្ចប់សាកលវិទ្យាល័យប៉ុន្តែក៏បានជាប់ក៏បានជប់រៀនហើយក៏បានមករស់នៅជុំគ្នាមួយម៉ាក់ប៉ាគាត់វិញប៉ុន្តែ Henry ក៏បាននិយាយប្រាប់ម៉ាក់ប៉ាគាត់ថាចាគាត់គ្រាន់តែជួឆ្នាំសានេះដោយឡែកពេលដែលគាត់មករស់នៅនឹងវិញគាត់មកធ្វើការងារកប៉ិកកប៉ុកអីចឹងទៅហើយគាត់តែងតែយកលុយម៉ាក់ប៉ាគាត់ចាយជាប្រចាំបើមើលទៅសភាពរបស់ Henry នៅពេលហ្នឹងគាត់ដូចជាខ្ជិះខ្ជាយពេលវេលារបស់គាត់ហើយគាត់អត់ខ្ជិលទៅសាងអនាគតល្អមួយសោះហ្មងណាដោយឡែកបើនិយាយពីកូនប្រុសច្បងរ៉ូឌីវិញគាត់ក៏ហ៊ានអត់ទាន់ចប់ដែរនៅក្នុងខែមករារ៉ូឌីគាត់ក៏បានហោះពីទឹកដីអូស្ត្រាលីមកលេងម៉ាក់ប៉ាគាត់នៅឯ South Africa នឹងដែរនៅយប់ថ្ងៃទី26ខែមករាគ្រួសារពួកគេនឹងក៏បានញ៉ាំអាហារជុំគ្នានៅឯផ្ទះនឹងបន្ទាប់ពីពួកគេបានញ៉ាំអាហារពេលល្ងាចជុំគ្នាហើយពួកគេក៏បានទៅបន្ទប់គេងរៀងៗខ្លួនដោយនៅខ្ទង់ម៉ោង9លោកម៉ាធីនហើយនឹងថេរេសាក៏បានទៅបន្ទប់គាត់គេងនឹងទៅដោយឡែកកូនកូនផក2នាក់រ៉ូឌីហើយនឹង Henry ពួកគេបានទៅបន្ទប់ជាមួយគ្នាដើម្បីទៅមើលតាមកុំព្យូទ័រតាម laptop អីចឹងណាលុះដល់ម៉ោង11យប់រ៉ូឌីក៏បានទៅគេងទៅចំណែកឯម៉ាលីកូនស្រីពៅក៏កំពុងតែនៅក្នុងបន្ទប់ផោះនាងដូចនេះហើយនៅពេលហ្នឹងមនុស្សគ្រប់គ្នានៅក្នុងផ្ទះពួកគេសុទ្ធតែកំពុងតែគេងលងលក់អស់ហើយចាប់ពីពេលហ្នឹងទៅមានសមាជិក3នាក់នៅក្នុងគ្រួសារហ្នឹងដែលពួកគេនឹងមិនមានជីវិតទៀតទេនៅថ្ងៃបន្ទាប់រហូតដល់ពេលផឹកបន្ទាប់នៅថ្ងៃទី27ខែមករានៅក្នុងឆ្នាំ2015ហ្នឹងដោយខាងប៉ូលីសប្រចាំការនៅតំបន់ហ្នឹងទទួលបានការទេមកកាន់ពីបរិសម្នាក់ដែលគាត់បាននិយាយថាគាត់មានឈ្មោះថា Henry Van Preda ហើយគាត់បាននិយាយថាគ្រួសាររបស់គាត់ទាំងមូលហ្នឹងគឺត្រូវបានគេចូលមកវាយប្រហារសម្លាប់ហើយគាត់ក៏រងរបួសដែរដោយសារតែគាត់បានព្យាយាមតទល់ជាមួយនឹងឃាតករលោកក្រោយមកទៀតខាងក្រុមប៉ូលីសក៏បានមកដល់ផ្ទះកាត់ហេតុហ្នឹងហើយពួកគេបានឃើញដំបងគេគឺ Henry កំពុងតែនៅក្រៅផ្ទះគាត់កំពុងតែជក់ប្រៃចឹងណាហើយ Henry បានប្រាប់ពួកគាត់ថាឲ្យទៅមើលនៅជាន់ខាងលើទៅនៅពេលដែលខាងក្រុមប៉ូលីសបានចូលទៅដល់ទីតាំងកន្លែងកើតហេតុហ្នឹងណាដូចនៅក្នុងរឿងរន្ធត់អញ្ចឹងឈាមប្រឡាក់ឡើងពេញផ្ទះហ្មងដែលឈាមទាំងអស់ហ្នឹងអាចបញ្ជាក់បានថាហេតុការណ៍ដែលបានកើតឡើងក្នុងផ្ទះហ្នឹងវាសាហាវប្រៃផ្សៃខ្លាំងដោយសារតែមានអាកតិចឈាមអុចអុចប្រឡាក់នៅលើពេញចដាប្រឡាក់នៅលើជាងហើយមានលោកប៉ូលីសម្នាក់ដែលគាត់និយាយថាគាត់ធ្វើការ39ឆ្នាំហើយនេះគឺជាហេតុការណ៍មួយដែលតក់សុតខ្លាំងបំផុតដោយសារតែឈាមទាំងអស់ហ្នឹងវាមានស្នាមអាដានហូរមកដូចទឹកធ្លាក់មកអញ្ចឹងតាមការដែលដែលគាត់បានប្រើពាក្យថា waterfall ដូចទឹកជ្រោះទឹកធ្លាក់មកអញ្ចឹងណានៅពេលដែលប៉ូលីសបានឡើងទៅកាន់ជាន់ខាងលើនឹងហើយសពដំបូងគេបំផុតដែលប៉ូលីសបានឃើញគឺជាសាកសពរបស់ Teresa ចំណែកឯ Ali ក្បាលវិញគេឃើញឡើងផេះបើកចំហមកហ្មងវាច្បាស់ណាស់ថាគាត់អត់មានជីវិតទេនឹងនៅចិត្តសពរបស់ Teresa គឺជាម៉ាលីដែលជាកូនស្រីពៅហើយខាងក្រុមប៉ូលីសបានក៏សង្កេតឃើញថានាងកំរើកអញ្ចឹងនាងក៏នៅមានជីវិតដែរនៅពេលហ្នឹងខាងក្រុមប៉ូលីសបានប្រកាសហៅគ្នាឲ្យមកឆាប់ជួយសង្គ្រោះជួយនាងឲ្យទាន់ពេលវេលាហើយរឿងដែលអក្សរមួយទៀតហ្នឹងគឺលោកម៉ាធីនហើយនឹងកូនប្រុសច្បងរ៉ូឌីពួកគេទាំងពីរនាក់ក៏បានបាត់បង់អាយុជីវិតទៅដែរដែលគ្រួសាររបស់គាត់គេស្គាល់ថាជាគ្រួសារតកោប្រេតដាទាំងមូលបានស្លាប់ដោយសារតែឃាតករវាបង្ហាញពួកគេដោយប្រើព្រះពុទ្ធៅគឺនាំឡងពេលនឹងខាងក្រុមប៉ូលីសកំពុងតែប្រញាប់ញានាំម៉ាលីទៅកាន់មន្ទីរពេទ្យដើម្បីជួយសង្គ្រោះនាង
ដោយឡែកសមាជិកគ្រួសារទាំងមូលមានសមាជិក3នាក់ដែលបានស្លាប់ហើយមានសមាជិកម្នាក់ដែលរងរបួសធ្ងន់ដោយឡែក Henry វិញគាត់រងរបួសស្រាលមែនទែនដោយគាត់មានរបួសតិចតួចនៅលើសាច់ដុំគាត់អីចឹងណានៅថ្ងៃកើតហេតុនឹងដែរខាងលោកក៏បានតាក់ទងទៅខាងសាច់ញាតិឲ្យមកកាន់ទីតាំងកើតហេតុនឹងដែរហើយក៏មានត្រូវជាពូមីងត្រូវជាបងប្អូនផងលោកស្រីថេសាក៏មកឈោមមើលដែរហើយគាត់ឡើងលក្ខណៈអត់មានពាក្យអីនិយាយសោះតែម្ដងឡើងកៀងណាដោយរូឌីកូនប្រុសច្បងគាត់ត្រូវតែត្រឡប់មកកាន់ទឹកដីអូស្ត្រាលីវិញដើម្បីមកបញ្ចប់ការសិក្សាប្រកបប៉ុន្តែបែរជាជួបរឿងអកុសលបែបហ្នឹងធ្វើឲ្យមិត្តភ័ក្តិប្រកបភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយម្នាក់ម្នាក់ផ្លាស់ប្ដូរពីការអបអរសប្បាយជួបជុំភ័ក្រមកជាការកាន់ទុក្ខគាត់វិញដោយឡែកបើនិយាយពីការស៊ើបអង្កេតមកខាងក្រុមប៉ូលីសវិញពួកគាត់ក៏មានសម្ពាធជាខ្លាំងដែរដើម្បីស្វែងរកឃាតករដ៏ឃោរឃៅម្នាក់ហ្នឹងបន្ទាប់ពីប៉ូលីសបានធ្វើការស៊ើបអង្កេតចាប់តាំងពីថ្ងៃដំបូងនៃពេលកើតហេតុហ្នឹងមកម្លេះខាងប៉ូលីសពួកគាត់រកអត់ឃើញមានសញ្ញាពីការកោះផ្ទះពីការបំបែកចូលទៅក្នុងផ្ទះហ្នឹងទេនឹងបើពិនិត្យមើលទៅកាន់អាលបងជុំវិញទីតាំងបវេនអចរណទ្រព្យនិយាយពីជុំវិញបុរីហ្នឹងគេក៏មានអានេអង្ការពីដោយអគិសនីដែរព្រោះចឹងហើយវាគ្មានផ្លូវដែរមានអ្នកមកបំបែកចូលទៅដល់ផ្ទះអ្នកហ៊ូនៅក្នុងហ្នឹងបានទេបើសិនជាមានករណីគេបំបែកអាលបងអគិសនីហ្នឹងចូលមកបានមែនក៏អត់រួចផុតពីភ្នែកសន្តិសុខដែលយាមប្រចាំការ24ម៉ោងដែរហើយមួយវិញទៀតហ្នឹងអ្នកចិត្តខាងហ៊ូនៅចិត្តផ្ទះហ្នឹងពួកគេនិយាយថានៅយុគកាត់ហេតុហ្នឹងអត់មានអីគួរឲ្យសង្ស័យទេគឺស្ងាត់ជ្រាបធម្មតាបើគិតពីទីតាំងផ្ទះផខគ្រួសារមួយហ្នឹងគឺទីតាំងផ្ទះគាត់ស្ថិតនៅចំកណ្ដាលដីហ្មងហើយមានទីធ្លាបរិវេណជុំវិញផ្ទះហើយក៏មានផ្ទះអ្នកជិតខាងជាបន្តបន្ទាប់នៅជុំវិញហ្នឹងដែរដោយឡែកបើសិនជាមានគេចូលមកផ្លន់អ្នកជិតខាងប្រកាសជាលឺសម្លេងជិះចេញចូលឬក៏លឺសម្លេងរំខានអីហើយបើមើលទៅក្នុងរបស់មានតម្លៃនៅក្នុងផ្ទះហ្នឹងវិញមិនថាទាំងនៅជាន់ក្រោមជាន់លើទាំងកុំព្យូទ័រ laptop ទូរស័ព្ទដៃរបស់មានតម្លៃទាំងអស់អត់មានបានបាត់ទៅណាទេអញ្ចឹងបើគិតថាការសម្លាប់រង្គាលនៅក្នុងគ្រួសារនេះជាករណីប្លន់វាអត់អាចទៅរួចទេបន្ទាប់មកខាងប៉ូលីសមកគេចាប់ដើមវិភាគថាតើជនល្មើសដែលមកលួចចូលក្នុងផ្ទះហ្នឹងក្នុងគោលបំណងអ្វីដើម្បីតែសម្លាប់មមុខនឹងទេគួរចុះហេតុអីបានជាឃាតករលួចចូលមកក្នុងផ្ទះហើយឡើងទៅជាន់ខាងលើហើយសម្លាប់គ្រួសារទាំងមូលនៅក្នុងរូបភាពដ៏សាហាវប្រដិស័យបែបហ្នឹងហើយបើតាមការស៊ើបនឹងទៅអ្វីដែលមើលទៅគួរឲ្យសង្ស័យមួយទៀតហ្នឹងគឺជាអាវុធធ្វើឃាតនឹងដោយសារតែនៅក្នុងផ្ទះគ្រួសារមួយហ្នឹងគេរកឃើញមានពុទ្ធៅប៉ុន្តែមើលទៅកាន់ពុទ្ធៅហ្នឹងហាក់ដូចជាអត់ដែរប្រសោះដូចជាពុទ្ធៅថ្មីអញ្ចឹងចំណែកឯ Henry ដែលវាយបតែបតបជាមួយនឹងឃាតករហ្នឹងវិញគឺគាត់មានរបួសដោយសារតែកំបិតហើយកំបិតហ្នឹងក៏ជាកំបិតដែលយកចេញពីផ្ទះបាយនៅក្នុងគ្រួសារហ្នឹងដែរឥឡូវខ្ញុំបង្ហាញអ្នកគ្នាមកស្វែងយល់អំពីការធ្វើកសិកម្មវិจัยទៅលើសពទាំង3ដោយពីដំបូងបលីបានចាប់ផ្ដើមពិនិត្យមើលលើសពផលរូឌីដែលជាកូនប្រុសច្បងមានអាយុ22ឆ្នាំហើយលបួសនៅលើរូបរាងកាយប្រកួតគឺមានលបួសច្រើនជាងគេដោយនៅពេលកើតហេតុហ្នឹងរូឌីគាត់កំពុងតែកេងផ្អៀងខ្លួនមកខាងឆ្វេងហើយនៅលើដៃផលរូឌីគឺមានស្នាមលបួសច្រើនអញ្ចឹងគេគិតថារូឌីនឹងគាត់ព្យាយាមយកដៃនឹងមកការពារមុខខ្លួនឯងរងពីស្នាមកបិតឬក៏របស់មុខស្រួយអីចឹងទៅដោយទីតាំងឃាតករម្នាក់នឹងគាត់មកឈរពីលើរូឌីហួចចឹងហើយរូឌីក៏អត់មានឱកាសហើខ្លួនដើម្បីរស់រានមានជីវិតបានទេបន្ទាប់ពីរូឌីបានស្លាប់ហើយឃាតករបានអូសសពរូឌីតម្លាក់ពីលើខែមកដាក់នៅលើកំរាឥដ្ឋវិញហើយគេនិយាយថាការសម្លាប់ទៅលើរូឌីនឹងគឺវាខូចខើខ្លាំងមែនទែនដោយឃាតករបានបើកបង្អួចចំហហើយពីមិនដឹងថាឃាតករនឹងធ្វើមិនទេបានជាមានឈាមផុសឈាមផុសរូឌីនឹងទៅហូរប្រឡាក់នៅជាងខាងក្រៅផ្ទះនឹងទៀតចំណែកឯសពផលលោកម៉ាធីនវិញ
គឺគេហៅឃើញថាគាត់ដេកស្ដាប់នៅលើខែកេងផងរូឌីហើយលបួសនៅលើខ្នងផងលោកម៉ាធីនគឺមានលបួសជ្រៅជាខ្លាំងបើមើលទៅតាមផុសតាងស្នាមដានឈាមដែលមាននៅក្នុងបន្ទប់គេងផងរូឌីហ្នឹងគេបានវិភាគថាលោកម៉ាធីនគាត់បានយកខ្លួនរបស់គាត់មករងជួយការពាររូឌីទើបធ្វើឲ្យខ្នងរបស់គាត់លបួសខ្លាំងប៉ុន្តែខាងគិតកោនឹងអត់ជប់ទេគាត់នៅតែយកពូថៅនឹងបន្តកាប់លើពួកគេម្ដងហើយម្ដងទៀតសកម្មភាពដ៏ខុសខើញរបស់គិតកោនៅក្នុងបន្ទប់គេងផងរូឌីហ្នឹងក៏ធ្វើឲ្យធេរេសាហើយនឹងម៉ាលីបានភ្ញាក់ផងដែរប៉ុន្តែធេរេសាអត់អាចមកបើកទ្វារបន្ទប់គេងនឹងបានទេនៅពេលដែលគិតកោបានបើកទ្វារចេញមកធេរេសាក៏បានយកដៃហងក៏ធ្វើឲ្យធេរេសាមានលបួសតិចតួចដែរហើយគិតកោហ្នឹងក៏ចាប់ដើមយកពូថៅទៅតាមកាប់លើធរទេសាអញ្ចឹងណាហើយជាចុងក្រោយធរទេសាគាត់ក៏បានលុបចកងចោះសំវរប៉ុន្តែគិតកោអត់អោនលើកលែងទោសឲ្យទេគឺគិតកោនឹងបានយកបថៅនឹងមកវាយបំបែកលលីក្បាលផងនឹងតាមដងនឹងម៉ាលីដែលនៅចិត្តម៉ាក់ផនៀននឹងក៏ត្រូវបានគិតកោយកបថៅមកកាប់មកវាយដំធ្វើបាបឲ្យនាងក្នុងលបូសជាខ្លាំងណាស់ជាសំងអដែលម៉ាលីអត់បាត់បង់អាយុជីវិតទេហើយនៅបន្តដេកសម្ញនៅឯមទីពេទ្យអស់ជាច្រើនខែហើយខាងក្រុមប៉ូលីសពួកគាត់នៅតែបន្តតាមដានមើលសុខភាពរបស់ម៉ាលីដែលដេកសម្ញនៅមន្ទីរពេទ្យព្រោះនាងជាសាក់សីដ៏សំខាន់មួយដើម្បីអាចជួយបំបែកហឹងក្តីនឹងបាននំឡងពេលនឹងដែរខាងប៉ូលីសមានតែសាក់សីម្នាក់គឺជា Henry ដែលជាកូនផកកដាហ្នឹងដែរអាចរៀបរាប់ពីហេតុការណ៍ដែលបានកើតឡើងនៅយប់ហ្នឹងប៉ុន្តែនៅពេលដែលប៉ូលីសភូកងការផ្ដល់ចម្លើយហ្នឹងទៅវាដូចអត់សមហេតុផលវាអត់សូវស៊ីមន្ត្រីគ្នាអញ្ចឹងណាហើយប៉ូលីសបានសង្ស័យថា Henry ហ្នឹងប្រហែលជាគាត់មិនមែនធំតែជាជនរងគ្រោះទេអាចថាគាត់ហ្នឹងជាឃាតកកថាបានដោយនៅថ្ងៃដែលប៉ូលីសចូលមកដល់ផ្ទះកាត់ហេតុហ្នឹង Henry ក៏បាននិយាយប្រាប់ប៉ូលីសថាចេះគាត់បានឃើញបរោះដែលពាក់ម៉ាស់មុខចិត្តឆឹងចូលមកក្នុងផ្ទះគាត់នៅពេលវេលាពេលម្លងអាទិត្យនៅថ្ងៃទី27ខែ1ហ្នឹងហើយ Henry ក៏បានប្រាប់ប៉ូលីសទៀតថានៅអំឡុងពេលហ្នឹងគឺអ្នកគ្រប់គ្នាកំពុងតែគេងលងលក់ហើយប៉ុន្តែគាត់នេះបានមកចូលនៅក្នុងបន្ទប់ទឹកគាត់មកបដិបត្តិជើងអញ្ចឹងណាហើយនៅពេលដែល Henry គាត់ដើរចេញពីបន្ទប់ទឹកមកវិញគាត់បានឃើញបរោះម្នាក់មានធំមានសាច់ដុំហើយពាក់ម៉ាស់ចិត្តឆឹងបានដើរចូលទៅក្នុងបន្ទប់ដែរបន្ទប់គេហ្នឹងគឺ Henry គាត់ដេកជាមួយនឹងបងប្រុសច្បងរបស់គាត់ហុយហើយ Henry គាត់បាននិយាយថាគាត់អត់ទាន់បានទៅប្រជុំបរិះមៀតធំម្នាក់ហ្នឹងទេគាត់ក៏បានឃើញម្នាក់ផុសហ្នឹងបានទៅកាប់ទៅធ្វើបាបបងប្រុសរបស់គាត់ដោយប្រើនៅពូថៅដោយម្នាក់ហ្នឹងកាប់អត់មានដកដៃហ្មងកាប់ម្ដងហើយម្ដងទៀតទៅលើ Rudy ដែលកំពុងតែគេងលងលក់ពេលឃើញចង់ភ្លាម Henry គាត់បានស្រែកហៅប៉ាគាត់ឲ្យមកជួយហើយប៉ាប្រកាសក៏មកយ៉ាងលឿនដើម្បីមកជួយរូឌីពេលនឹងផងដែរ Henry គាត់ភ័យស្លន់ពេកឡើងគាត់កម្រើខ្លួនអត់រួចចេញឆ្ងាយពីបន្ទប់ទឹកហ្នឹងឯងគាត់ឃើញពីហេតុការណ៍ទាំងអស់ពីគិតករហ្នឹងសម្រាប់ប៉ាប្រគាត់ហើយក្រុមទីគិតករបានមកសម្រាប់ម៉ាក់គាត់ហើយនឹងប្អូនស្រីប្រគាត់បន្ទាប់ពីអ្នកគ្រប់គ្នានៅក្នុងផ្ទះហ្នឹងបានស្លាប់អស់ហើយគិតករម្នាក់ហ្នឹងក៏បានងាកមកកាន់ Henry វិញហើយយកបន្ទៅហ្នឹងមកវាយធ្វើបាបមកកាប់គាត់អីចឹងទៅប៉ុន្តែ Henry គាត់បានចាប់ខ្ទាស់ដៃរបស់គិតកោនឹងហើយក៏ធ្វើឲ្យបថៅនឹងជ្រុះទៅលើដីទៅហើយក្រុមទីគិតកោនឹងក៏បានដកកំបិតចេញមកយកមកចាក់ធ្វើបាបគាត់ម្ដងហើយ Henry គាត់ក៏មានលបួសដែរលបួសនៅលើពោះនិងលបួសនៅលើដៃរបស់គាត់តិចតួចនឹងបន្តមកទៀតគិតកោក៏បានព្យាយាមហត់ចាក់ចេញពីផ្ទះនឹងហើយអំឡុងពេលនឹងដែរ Henry គាត់បានយកអាបថៅដែលជ្រុះទៅមុននឹងហើយនឹងកំបិតនឹងយកទៅគប់ទៅកាន់គិតកោម្នាក់នឹងប៉ុន្តែ Henry ក៏និយាយថាគាត់គប់អត់ចំគិតកោទេហើយក៏ធ្វើឲ្យទាំងកបិតទាំងពថៅនឹងវាធ្លាក់ទៅលើដីនឹងទៅហើយនៅថ្ងៃបន្ទាប់ប៉ូលីសក៏បានឃើញអពុធធ្វើឃាតនៅកន្លែងកាត់ហេតុនឹងដែរបើតាមការស៊ើបប៉ូលីសមើលទៅតាមកំណត់ហេតុទេទូសាបចេញចូលផហេនរីប៉ូលីសបានឃើញថាហេនរីក៏ព្យាយាមតាក់ទងទៅកាន់សង្សារបស់គាត់
ដែលមានអាយុ16ឆ្នាំមានឈ្មោះថា Bayern Wender ហើយបាត់ប៉ុន្តែនៅខ្ទង់ម៉ោង 4:42 នាទីដែល Henry ក៏ព្យាយាមទៅទៅនឹងគឺសង្សារបង្កក់កំពុងតែគេងលងលូអីហើយនាងក៏បានលើកទូរស័ព្ទនឹងដែរបន្ទាប់មកទៀត Henry ក៏ search នៅលើអ៊ីនធឺណិតដើម្បីស្វែងរកលេខសម្រាប់សេវាសង្គ្រោះបន្ទាន់នៅក្នុងតំបន់អញ្ញមិនថាដោយសារតែ Henry គាត់ជប់រួននៅក្នុងស្រុកនឹងរៀងច្រើនឆ្នាំដែរគាត់ទៅរួននៅអូស្ត្រាលីអញ្ចឹងលេខសង្គ្រោះបន្ទាន់នឹងវាខុសគ្នាហួចចឹងហើយក៏ Henry គាត់ចំណាយពេលវេលាច្រើនគូសំដែរដើម្បីស្វែងរកលេខសង្គ្រោះបន្ទាន់នៅលើ online បើតាមការស៊ើបប្រខាំងក្រុមប៉ូលីសគឺ Henry គាត់បាន search នៅលើអ៊ីនធឺណិតហ្នឹងរយៈពេល3ម៉ោងដែល3ម៉ោងក្រោយហ្នឹងទៅគាត់ធ្វើការទេទៅកាន់លេខសង្គ្រោះបន្ទាន់ដើម្បីស្វែងរកជំនួយនៅក្នុងម៉ោង7ព្រឹកដល់ឡាយបើគេគិតឲ្យដិតដល់ទៅគឺ Henry គាត់អាចស្វែងរកជំនួយបានយ៉ាងលឿនបាច់ចាំដល់ក្នុងរាប់ម៉ោងចឹងទេគឺគាត់អាចតាក់ទងទៅខាងសន្តិសុខនៅកន្លែងបុរីគាត់នៅនឹងបានតាគ្រាន់តែតាក់ទងទៅគេនឹងមកភ្លាមភ្លាមអីប៉ុន្តែគេឆ្ងល់ថាអញ្ចឹងហេតុអីក៏ Henry មិនតាក់ទងទៅខាងសន្តិសុខនៅក្នុងបុរីនឹងទៅបើតាមការសន្ទនារបស់ Henry ដែលតាក់ទងទៅនឹងខាងលេខសង្គ្រោះបន្ទាន់នឹងក្រោយមកគេក៏បានបញ្ចេញផ្សាយជាសាធារណៈឲ្យមនុស្សទូទៅបាននឹងលើកដែរតែការសន្ទនានឹងគឺ Henry គាត់បានទៅទៅឲ្យគាត់និយាយថាចាគ្រួសាររបស់ខ្ញុំពួកយើងទាំងអស់គ្នាត្រូវបានគេវាប្រហាគឺមានបរមអ្នកបានយកពុថៅមកវាប្រហាពួកយើងហើយខាងសង្គ្រោះបន្ទាន់នឹងបានតបទៅវិញថាជាមួយពុថៅហើយអ្នកឯងមានលបួសមានវល់មុខមានអីអត់ Henry គាត់បានតបមកវិញទាំងសំឡេងញ័រញ័រឲ្យអអញ្ចឹងណាហើយគាត់និយាយថាបាទមានឈាមហូរចេញពីក្បាលហើយការទេមួយហ្នឹងគឺមានរយៈពេល25នាទីដល់ Henry គាត់និយាយច្រើនគាត់និយាយតែឯងនិយាយម្ដងហើយម្ដងទៀតពីស្ថានការណ៍ប្រកួតពីទីតាំងអាស័យដ្ឋានផ្ទះដល់ Henry គាត់និយាយរហូតនិយាយអត់មានឈប់សម្រាកសោះហ្មងរយៈពេល20នាទីជាងហ្នឹងហើយខាងប៉ូលីសហ្នឹងគេអត់ទាន់បានមកភ្លាមភ្លាមទេគេនៅស្វែងរកអាស័យដ្ឋានតមតែគេមកដល់នៅពេលហ្នឹងដែរ Henry គាត់បាននិយាយថាគាត់ហើយនឹងប្អូនស្រីប្រកួតនៅមានជីវិតប៉ុន្តែគាត់ប្រាប់ឲ្យខាងនោះមិនទាន់នឹងបញ្ញាប់នាំគ្នាមកកាន់ផ្ទះគាត់លឿនមកបញ្ញាប់នាំឡានប៉ែតឲ្យលឿនមកហើយ Henry គាត់បានសួរបញ្ជាក់ទៀតថាតើអ្នកឯងចំណាយពេលប្រមាណនឹងមកដល់ពួកយើងកំពុងតែរង់ចាំនឹងឯងគឺជាពាក្យសម្ដីទាំងអស់ដែល Henry គាត់បាននិយាយជាមួយនឹងខាងលេខសង្គ្រោះមិនទាន់ហ្នឹងនៅពេលដែលប៉ូលីសបានទៅដល់ផ្ទះកាត់ហេតុខាងក្រុមប៉ូលីសក៏បានសួរ Henry ដែរហេតុអីក៏ខ្វល់ទេមកពួកយើងម្ល៉េះហើយ Henry គាត់បាននិយាយថាដោយសារតែគាត់សន្លប់បាត់បង់ស្មារតីហើយគាត់ទើបតែដឹងខ្លួនណាទើបបានជាគាត់ទេទៅកាន់ប៉ូលីសនៅពេលម៉ោង7ពេលព្រឹកហ្នឹងទៅជាធម្មតាខាងប៉ូលីសបង្កេតពួកគាត់បកែសង្កេតទៅលើមនុស្សអញ្ចឹងហើយនៅពេលដែលពួកគាត់ជួប Henry ដំបូងគាត់ក៏សម្គាល់ទៅកាន់ Henry គួរឲ្យសង្ស័យជាខ្លាំងដោយសារតែមើលទៅកាន់ Henry គាត់ស្ងប់អារម្មណ៍បានល្អគាត់រៀបរាប់ឲ្យប៉ូលីសបានដឹងព័ត៌មានយ៉ាងលម្អិតពីទីតាំងសាកសពពីពេលវេលាដែលបានជួបហេតុការណ៍ទាំងអស់នឹងមើលទៅកាន់គាត់អត់ដូចមានអារម្មណ៍ស្លន់សូម្បីតែបន្តិចសោះហ្មងពេល Henry ជួបប៉ូលីសដំបូង Henry អត់បញ្ញាបញ្ញាទៅប្រាប់ឲ្យប៉ូលីសទៅជួយប្អូនស្រីប្រកួតដែលកំពុងតែមានជីវិតអត់ទាន់ដាច់ដង្ហើមនៅជាន់ខាងលើឯងបែរជាគាត់រងចាំស្ដាប់ប៉ូលីសចាំឲ្យប៉ូលីសសួរគាត់សំណួរអីមួយហើយគាត់ឆ្លើយតបទៅវិញជាមួយនឹងអារម្មណ៍ស្ងប់អញ្ចឹងបងប្អូនយើងសាកសម័យមើលកំពុងតែមានហេតុការមានមនុស្សស្លាប់មានឈាមប្រឡាក់ឡើងពេញផ្ទះបែរជាបុគ្គលអ្នកហ្នឹងគាត់ឈរស្ងៀមហើយគាត់ចាំឆ្លើយសំណួរទៅកាន់ប៉ូលីសវិញលក្ខណៈគាត់អត់ស្លន់ស្លោគាត់នៅឡើងស្ងប់ហ្មងសភាពដែលប៉ូលីសបានឃើញ Henry ហ្នឹងគឺ Henry ក៏អត់មានពាក់អាវទេគាត់ស្លៀកខោខ្លីហើយនឹងពាក់សំជើងមកគូហើយខ្លួនប្រកបប្រឡាក់ពុះពេញទៅដោយឈាមរួចហើយនៅពេលដែលប៉ូលីសយកខោដែល Henry ក៏ពាក់មានប្រឡាក់ឈាមហ្នឹងយកទៅធ្វើតេស្ត DNA ទៅឃើញថានឹងគឺជាឈាមរបស់ម៉ាក់ប៉ា Henry ហើយនឹងបងប្រុសរបស់គាត់តើ Henry គាត់ជាឃាតករដែលបានសម្លាប់ម៉ាក់ប៉ាប្រកួតនឹងបងប្រុសរបស់គាត់មែន
ក្លែកមកកាន់ការព្យាបាលទៅលើម៉ាលីវិញបន្ទាប់ពីបានកន្លងផុតទៅអស់ជាច្រើនខែនាងក៏បានដឹងខ្លួនមកវិញនៅពេលនឹងហើយដែលប៉ូលីសបានធ្វើការសាកសួរអំពីហេតុការណ៍ដ៏ឃោរឃៅដែលបានកើតឡើងនៅយប់ហ្នឹងប៉ុន្តែដូចដែលយើងធ្លាប់បានដឹងឮមកថាអ្នកដែលគាត់ដេកសម្រាកយូរការចងចាំគូក្បាលរបស់គាត់ហ្នឹងក៏អត់ល្អដែរនៅពេលដែលម៉ាលីបានដឹងខ្លួនមកវិញខាងប៉ូលីសបានសួរតាក់ទងទៅនឹងយប់ថ្ងៃកើតហេតុហ្នឹងណាម៉ាលីអត់មានការចងចាំសូម្បីតែបន្តិចតាក់ទងទៅនឹងហេតុការណ៍ទាំងអស់ហ្នឹងតាក់ទងទៅនឹងឃាតករហ្នឹងគឺនាងអត់ដឹងសោះតែម្ដងដូចនេះហើយនៅពេលហ្នឹងខាងដុកទ័រវិញគាត់បានប្រាប់ទៅកាន់ប៉ូលីសដែរថាទុកពេលឲ្យនាងមួយចំនួនទៀតសិនទៅការចងចាំរបស់នាងអាចនឹងត្រឡប់មកវិញនៅពេលហ្នឹងផងដែរសមាជិកគ្រួសារទាំងពីរនាក់ដែលបានរួចផុតជីវិតនៅក្នុងគ្រួសារហ្នឹងគឺកូនសេពើម៉ាលីហើយនិងកូនប្រុសទី2 Henry ហ្នឹងត្រូវស្ថិតនៅក្រោមអាណាព្យាបាលការមើលថែផោះពូមីងរបស់គាត់ដែលពូមានឈ្មោះថាអែនតរេហើយនឹងសុនចាអញ្ចឹងខ្ញុំសូមហៅគាត់ថាពូមីងអញ្ចឹងហ្មងណាកុំឲ្យគ្នាយើងងាយច្រឡំឈ្មោះតួអង្គច្រើនពេកដែលការមើលថែមួយហ្នឹងពូមីងគាត់ត្រូវមើលថែទាំងម៉ាលីហើយនឹងហេនរីប៉ុន្តែម៉ាលីនាងកំពុងតែដេកសម្រាកនៅមន្ទីរពេទ្យហើយមួយវិញទៀតខាងក្រុងប៉ូលីសអត់ចង់ឲ្យម៉ាលីជួបផ្ទាល់និយាយគ្នាជាមួយនឹងហេនរីទេដោយខាងក្រុងប៉ូលីសត្រូវរងចាំឲ្យម៉ាលីមានការចងចាំមកសិនដើម្បីរៀបរាប់ពីហេតុការណ៍ទាំងអស់ឲ្យប៉ូលីសបានដឹងកុំឲ្យម៉ាលីហើយនឹងហេនរីជួបគ្នាភាសាបែករឿងអីផ្សេងចឹងណាដូចនេះហើយពូមីងគាត់ត្រូវមើលថែហេនរីមុននៅពេលដែលម៉ាលីដឹងខ្លួនមកវិញគាត់នឹងឲ្យហេនរីចាក់ចេញពីផ្ទះដើម្បីមើលថែម៉ាលីវិញម្ដងហូចឹងហើយក្រោយមកទៀតពូមីងគាត់ក៏ឲ្យហេនរីទៅរស់នៅផ្ទះមួយដែលជាផ្ទះសម្រាប់ឲ្យភ្ញៀវស្នាក់នៅហើយផ្ទះហ្នឹងក៏ស្ថិតនៅជាប់ផ្ទះរបស់គាត់នឹងដែរបើនិយាយពីហេនរីនៅពេលហ្នឹងគាត់បានបែកគ្នាមួយសង្សារបស់គាត់ឯដែលមានអាយុ16ឆ្នាំមកសង្សារបស់គាត់ដែរគាត់បានទេទៅកាន់នាងនៅយប់ថ្ងៃកាត់ហេតុហ្នឹងហើយនឹងក៏បានលើកហើយគ្រួសារផខាំងស្រីហ្នឹងក៏បានបញ្ជូនកូនស្រីរបស់គាត់ហ្នឹងឲ្យទៅនៅសុខក្រៅឲ្យទៅនៅសុខគេផ្សេងឯដើម្បីកុំឲ្យខាងសារព័ត៌មានទៅអញ្ញាញ៉ៃរំខានជីវិតឯកជនអីចឹងណាអំឡុងពេលហ្នឹងដែរមានន័យថា Henry គាត់ហួរនៅម្នាក់ឯងក៏មានមិត្តភ័ក្តិអត់មានសង្សារហើយមកផ្ទះហ្នឹងគាត់ហួរនៅម្នាក់ឯងគាត់ក៏រៀងអបសក់ដែរគាត់អត់មានមនុស្សនិយាយជាមួយនៅពេលទៅណេម្ដង Henry គាត់តែងតែចេញមកក្រៅផ្ទះឈរជក់ប្រៃឈរនៅមុខអាងទឹកហើយពេលខ្លះទៀតទៅ Henry គាត់សងំនៅក្នុងបន្ទប់នៅផឹកស្រាផឹកវ៉ាញនៅមើលរឿងនៅក្នុងកុំព្យូទ័រអីចឹងណារយៈពេល5ខែបានកន្លងផុតទៅបន្ទាប់ពីមានការសម្លាប់រង្គាលនៅក្នុងគ្រួសារហើយខាងប៉ូលីសគេក៏បានអនុញ្ញាតឲ្យពីអ្នកបងប្អូន Henry ហើយនិង Mali ជួបគ្នាប៉ុន្តែពេលហ្នឹងខាងប៉ូលីសហើយនិងដុកទ័រពួកគាត់ក៏បារម្ភខ្លាំងដែរខ្លាចថា Mali នាងមានបញ្ហាសតិខ្លាចមានសមរអន្តការនៅពេលដែលឃើញបងប្រុសខ្លួនឯងរំញោចដល់ការចងចាំប៉ុននាងអីចឹងណាប៉ុន្តែនៅពេលដែលម៉ាលីបានឃើញហេនរីហើយនាងសប្បាយចិត្តខ្លាំងមែនទែនដែលបានជួបជុំជាមួយនឹងបងប្រុសវិញម្ដងទៀតថ្មីត្បិតថាម៉ាលីនាងមានសុខភាពល្អឡើងវិញប៉ុន្តែការចងចាំរបស់នាងអត់ទាន់ត្រឡប់មកទាំងអស់វិញទេដោយសារតែសុខភាពរបស់នាងល្អប្រសើរវិញរួចចឹងហើយនៅឆ្នាំបន្ទាប់ម៉ាលីនឹងត្រូវត្រឡប់ទៅរៀនដូចធម្មតាវិញហើយចំណែកឯហេនរីវិញគាត់ក៏បានចូលរៀនថ្នាក់ចំអិនម្ហូបថ្នាក់ចុងភៅអីចឹងណាបើទោះបីជាខាងប៉ូលីសសង្ស័យទៅកាន់ហេនរីយ៉ាងណាក៏ដោយប៉ុន្តែជីវិតពួកគេនៅតែបន្តទៅមុខបែបហ្នឹងទៅហើយខាងប៉ូលីសនៅតែបន្តស៊ើបអញ្ចឹងទៅនៅអំឡុងពេលហ្នឹងដែរហេនរីក៏បានជួបជាមួយនឹងនារីម្នាក់ដែរនេះមានឈ្មោះថា Danielle Chance Van Vansburg
ខ្ញុំមិនដឹងហៅឈ្មោះផងនឹងថាអត់ទេឈ្មោះហៀងវែងណែដែលជាសិស្សហៀងថ្នាក់មួយគ្នាចឹងណាហើយខាងស្រីនឹងអត់ស្គាល់ប្រវត្តិផហេនរីច្បាស់ហើយគ្រាន់តែឃើញហេនរីដូចលងហ្មងដោយសារតែហេនរីគាត់សង្ហាហើយដឹងថាហេនរីមានប្រវត្តិធ្លាប់ទៅសិក្សាហួសនៅឯអូស្ត្រាលីផងពេលដែលពួកគេតាក់ទងគ្នានឹងហេនរីអត់សូវនិយាយច្រើនតាក់ទងទៅនឹងជីវិតឯកជនគ្រួសារប្រកបទេដែលការតាក់ទងរបស់ពួកគេទាំងពីរនាក់ក៏មានខាងសារព័ត៌មានតាមថតពីជីវិតប្រចាំថ្ងៃពួកគេដែរហើយ Henry ជាមួយនឹងសង្សារបស់ខ្លួននឹងចូលចិត្តដើរលេងញ៉ាំអីឆ្ងាញ់ឆ្ងាញ់ចូលចិត្តផឹកស្រាហូរនៅតាមបែបសង្សារទូទៅដែរអញ្ចឹងណាលុះដល់ពេលមួយដែរសង្សារផង Henry Daniela នាងក៏បានស្វែងយល់នឹងការពិតអំពីគ្រួសារតកោ Brenda ត្រូវបានគេសម្លាប់ក្នុងគៀប៉ុន្តែនាងអត់បានចាក់ចេញឆ្ងាយពី Henry ទេនាងនៅតែ support នៅតែលើកទឹកចិត្ត Henry ចឹងតដែរដល់ឡាយបាននិយាយពីខាងសាធារណជនវិញនាំគ្នានិយាយតតគ្នានិយាយដើមគាត់ថា Henry ជាគិតកោឈាមត្រជាក់ដែលអត់និយាយពីការពិតនៅថ្ងៃសោនេតកម្មនឹងឲ្យមហាជនទូទៅបានដឹងទេហើយមានពួកប៉ាប៉ារ៉ាស៊ីពួកតើតាមថតរូបគេអីហ្នឹងគឺមានអ្នកថតរូបតាមប្រមាញ់យករូបថត Henry ដែលគាត់ចេញពីសាលាហៀនធ្វើមហូបនឹងផងដែរលើពីនឹងទៀតក្រុមអ្នកប្រមាញ់រូបថតនឹងបានតាមថតរូបរបស់ Henry អំឡុងពេលដែរគាត់ដើរដឹកឆ្កែលេងនៅឯមាត់ឆ្នេរសមុទ្រជាមួយនឹងពូហើយនឹងបងប្អូនជំនាន់មួយរបស់គាត់ទៀតនៅពេលនឹងផងដែរគេឃើញថា Henry គាត់អង្គុយជក់ប្រៃគាត់អង្គុយមើលទឹកកន្លងអង្គុយមើលទឹកសមុទ្រមើលទៅគាត់ដូច relax ហ្មងនៅពេលនឹងមហាជនទូទៅគឺបានដាក់ការសង្ស័យទៅលើ Henry ថាគាត់នឹងជាឃាតករដែលមានមុខសោះសង្ហាដែលបានសម្លាប់សមាជិកគ្រួសារខ្លួនឯងវាវាយរខាងដែរនៅតាមបណ្ដាញសាធារណជនទូទៅស្របពេលជាមួយគ្នានឹងដែរខាងក្រុមប៉ូលីសវិញពួកគាត់មានជនសង្ស័យណាផ្សេងក្រៅតែពី Henry នឹងទេប៉ុន្តែអ្វីដែលជាបញ្ហាចោតខ្លាំងនឹងគឺខាងក្រុមប៉ូលីសអត់មានភស្តុតាងគ្រប់គ្រាន់ដើម្បីចោទថាគាត់ជាឃាតករទេបើទោះបីជាខាងប៉ូលីសព្យាយាមស៊ើបព្យាយាមធ្វើការសាកសួរទៅកាន់ Henry ជាច្រើនលើកថាតើគាត់ជាអ្នកសម្រាប់គ្រួសារផងគាត់មែនសម្រាប់ម៉ាក់ប៉ាសម្រាប់បងផងគាត់មែនហើយ Henry គាត់នៅតែតបមកវិញទៅដែរថាគាត់មិនមែនជាអ្នកធ្វើទេគាត់អត់បានសម្រាប់ពួកគេទេនឹងបើតាមព័ត៌មានណាប៉ូលីសស៊ើបមកដឹងពីខាងអូស្ត្រាលី Melbourne មកវិញគេបាននិយាយថា Henry គាត់មាន nickname ឈ្មោះថាជាអាចគឺញៀនដោយសារតែគាត់មានកាន់កាប់ថ្នាំគឺញៀនហើយសំបីតែមិត្តភ័ក្តិទាំងអស់របស់ Henry នៅឯ Melbourne នឹងពួកគេក៏បានចេញមុខអះអាងដែរថា Henry គាត់ធ្លាប់មានបញ្ហាទៅដោះស្រាយជាមួយនឹងខាងក្រុមប៉ូលីសដោយសារតែគាត់កាន់កាប់គឺញៀនខុសច្បាប់ដែលនេះគឺជារឿងដ៏ធំមួយ Henry ក៏បានជួបប្រទះនៅឯអូស្ត្រាលីហើយគាត់អត់បានយកមកប្រាប់ឲ្យគេដឹងណាដែលធ្វើឲ្យខាងសាលាគេបាន suspend គាត់គេបានដាក់ការពន្យារបានផ្ជួការសិក្សារបស់គាត់បើជា Henry គាត់បានតែនិយាយប្រាប់គេវិញថាគាត់ឈប់រៀនខ្លួនឯងគាត់ផ្ជួការសិក្សាខ្លួនឯងបើយើងមើលទៅកាន់ជីវិតរបស់ Henry គាត់គឺជាកូនចេញពីគ្រួសារតកូនអ្នកមានលុយធូរធារហើយគាត់ជាសិស្សនិស្សិតផ្នែករូបវិទ្យាតើមានមូលហេតុអ្វីដែលគាត់សម្រេចចិត្តសម្លាប់រង្គាលសមាជិកគ្រួសារខ្លួនឯងបែបនេះមានពាក្យចាំរ៉ាមគេនិយាយតតគ្នាមកថាដោយសារតែម៉ាក់ប៉ាផហេនរីដឹងថាកូនផបគាត់ជក់គ្រឿងញៀនទើបម៉ាក់ប៉ាផហេនរីនឹងបានផ្ដាច់លុយច្រកចាយផហេនរីចោលតែម្ដងតើហេនរីគាត់គិតថាបើគាត់សម្លាប់ម៉ាក់ប៉ាហើយនឹងបងផគាត់ចោល
វាជាផ្លូវតែមួយគត់ដែលក៏អាចទទួលបានគេមកដកទាំងអស់មែនប៉ុន្តែនៅពេលដែលប្រលិសើបឲ្យកាន់តែស៊ីជម្រៅទៅគឺខាងម៉ាក់ប៉ាផហេនរីអត់ទទួលបានការគំរាមពីហេនរីទេហើយម៉ាក់ប៉ាផហេនរីក៏នៅតែផ្ដល់លុយនៅតែផ្គត់ផ្គង់ឲ្យហេនរីទាំងផ្លូវកាយនិងផ្លូវចិត្តមិនថាហេនរីចង់បានអីទេម៉ាក់ប៉ាក៏គាត់ផ្ដល់ឲ្យគាត់ទាំងអស់ប៉ុន្តែខាងប្រលិសនៅតែមានសំណួរទៀតដែរថាតើហេតុអ្វីបានជាហេនរីសម្លាប់ម៉ាក់ប៉ាខ្លួនឯងមានហេតុផលអីផ្សេងអត់អ្វីដែលប្រលិសគាត់ត្រូវធ្វើនៅពេលហ្នឹងគឺខាងក្រុមប្រលិសត្រូវធ្វើការសិក្សាស្វែងយល់រវាងទំនាក់ទំនងនៅក្នុងសមាជិកគ្រួសារនីមួយៗដោយប្រលិសបានទៅធ្វើការសាកសួរមិត្តភ័ក្តិសាច់ញាតិគ្រួសារនឹងទាំងអស់អំពីចរិតលក្ខណៈពួកគេជាពិសេសខាងប្រលិសចង់ដឹងថា Henry ក៏ជាមនុស្សបែបណាមានទំនាក់ទំនងយ៉ាងម៉េចនៅក្នុងគ្រួសារហ្នឹងអញ្ចឹងណាហើយអ្នកទាំងអស់នោះបាននិយាយថា Henry គាត់ជាសមាជិកនៅក្នុងគូសាតែហៀងដាច់ដលៃឆ្ងាយពីគេសម្រាប់ Henry គាត់យកឃើញខ្លួនឯងណាថាម៉ាក់ប៉ាប្រគាត់ចូលចិត្តស្រឡាញ់បងធំ Rudy ខ្លាំងជាងគេហើយមួយវិញទៀតចរិតធម្មជាតិរបស់ Henry គាត់ជាមនុស្ស introvert ក៏សូមនិយាយច្រើននេះនៅពេលដែលគូសាប្រគាត់ទៅដើរលេងជុំគ្នាប៉ុន្តែអត់មានវត្តមាន Henry ទេ Henry គាត់ចូលចិត្តនៅតែឯងតែឯងអញ្ចឹងណានឹងមួយវិញទៀតនោះបន្ទាប់ពី Henry គាត់បានប្រើប្រាស់គ្រឿងញៀននៅក្នុង Melbourne នៅប្រទេសអូស្ត្រាលីនឹងហើយខាងសាលាគេក៏បានបញ្ឈប់គាត់ទើបវាជាមូលហេតុដែល Henry គាត់ជប់រៀនហើយគាត់ត្រឡប់មករស់នៅឯ South Africa វិញអំឡុងពេលដែល Henry គាត់មករស់នៅជុំគ្នាមួយគ្រួសារប្រគាត់នឹងធ្វើឲ្យលោកស្រី Teresa គាត់ពិបាកចិត្តជាខ្លាំងគាត់គេងអត់លក់ទេដោយសារតែបញ្ហារបស់ Henry នឹងហើយជារឿងរាវផឹកលោកស្រី Teresa ក៏ត្រូវនាំកូនស្រីពៅប្រគាត់ម៉ាលីទៅសាលារៀនប៉ុន្តែដោយសារតែគាត់បារម្ភកូនរបស់គាត់បារម្ភកូនទី2បារម្ភពី Henry ជាខ្លាំងធ្វើឲ្យគាត់នឹងគេងអត់លក់ហើយគាត់ក៏អត់មានកម្លាំងជូនកូនស្រីរបស់គាត់ទៅសាលារៀនដែរហើយរឿងនេះធ្វើឲ្យលោក Martin ដែលជាមេគ្រូសាស្ត្រគាត់បារម្ភជាខ្លាំងគាត់បានយករឿងហ្នឹងទៅពិភាក្សាជាមួយនឹងមិត្តភ័ក្តិរបស់គាត់ម្នាក់ដោយគាត់បានរៀបរាប់ថាកូនរបស់គាត់ទី2 Henry នឹងវាជក់ថ្នាំហើយគាត់ក៏ប៉ុន្តែពិចារណាថាឈប់ឲ្យលុយវិច័យទៀតទេដោយសារតែពេលដែល Henry មកនៅក្នុងផ្ទះហ្នឹងហេនរីមាននៅតែបន្តប្រើថ្នាំនឹងតដែរហើយមានពេលម្ដងមួយនឹងមានអ៊ីអនាម័យម្នាក់ដែលគាត់ជាអ្នកបោសសម្អាតនៅផ្ទះអ្នកជិតខាងផ្ទះជាប់គ្នាជាមួយនឹងផ្ទះគ្រូសាផហេនរីហ្នឹងហើយហេនរីគាត់បានស្រែកជេរពាក្យឆ្លើយទៅកាន់អ៊ីអនាម័យម្នាក់ហ្នឹងលក្ខណៈថាជេរឆ្លងផ្ទះហ្មងទាំងដែលអ៊ីអនាម័យអត់មានមកធ្វើអីគាត់ទេនឹងមានពេលម្ដងមួយទៀតហ្នឹងមានអ្នកស្រីម៉ាក្រេតដែលគាត់ជាអ្នកប្រឹក្សាយុវជនតាក់ទងទៅនឹងការបញ្ហាប្រព្រឹត្តគឺញៀនអីហ្នឹងអញ្ចឹងគាត់បានដើរកាត់ម្ដុំផ្ទះរបស់ Henry ហើយឃើញអកប្បកិរិយា Henry ហ្នឹងដូចគ្នាទៅនឹងមនុស្សដែលប្រើប្រាស់គ្រឿងញៀនហូចឹងហើយគាត់បានលើកបញ្ហាហ្នឹងទៅពិភាក្សាជាមួយនឹងខាងសន្តិសុខដែលយាមនៅបុរីហ្នឹងថាមានអ្នកប្រើប្រាស់គ្រឿងញៀនអីចឹងណាហើយខាងសន្តិសុខបានតបមកវិញថាចេះមិនបាច់យកចិត្តទុកដាក់ជាមួយ Henry ទេហើយគាត់បានប្រើពាក្យមកឃ្លាទៀតថាអាមួយហ្នឹងវាឈួតមកយូរហើយផុសតាងដែលប្លីទទួលបានមក Henry គាត់ជក់គឺឆ្នាំនេះវាជាចំណុចរសើបមួយដែរហូចហើយគាត់មកទៀតខាងប្លីគេក៏បានចេញលិខិតឲ្យ Henry មកបកគោខ្លួននិយាយទៅច្បាប់សុខគេត្រង់នេះដឹងថាម្នាក់ហ្នឹងគាត់មានទោសហើយប៉ុន្តែខាងប៉ូលីសគេអត់ទៅចាប់ណាចេញលិខិតហ្នឹងដើម្បីឲ្យបកគោម្នាក់ហ្នឹងមកបកគោខ្លួនឲ្យខាងប៉ូលីសវិញរួចហើយនៅថ្ងៃទី13ខែមិថុនាយើទៅវាម្លងមួយឆ្នាំកន្លងបន្ទាប់ពីមានហេតុការណ៍ឃាតកម្មសម្រាប់រង្គៀននៅក្នុងគ្រួសារតកោប្រដានដានឹងហើយហេនរីគាត់ក៏បានបកគោខ្លួនគាត់
ចូលមកស្ថានីយ៍ប៉ូលីស Stellenbosch នៅពេលនោះ Henry គាត់ត្រូវគេចាប់ប្រកាន់ពីបទកាត់នៃកិច្ចការ3កាត់នៃនិងការប៉ុនប៉ងកិច្ចការទៅលើប្អូនស្រីរបស់គាត់ Marie មកកាត់នៃទៀតហើយនឹងការក្លែងបន្លំភាពយុត្តិធម៌ដោយឡែកនៅថ្ងៃបន្ទាប់គេក៏អនុញ្ញាតគាត់នៅក្រៅឃុំដោះដូរជាមួយនឹងលុយចំនួន7000ដុល្លារអ្វីត្បិតគាត់ស្ថិតនៅក្រៅឃុំប៉ុន្តែមិនមានន័យថាគាត់រួចផុតពីទោសនឹងទេដោយខាងប៉ូលីសនឹងតម្រូវគាត់ចេញមកបង្ហាញខ្លួននៅស្ថានីយ៍ប៉ូលីសជាប្រចាំថ្ងៃហើយគេអត់អនុញ្ញាតឲ្យគាត់ចាកចេញពីខេត្តនឹងទេចំណែកឯសង្សារផហេនរីវិញដានីលីនាងនៅតែអាងថាសង្សារផនាងមិនជាគិតករឈាមតិចទេបើសិនជាគាត់បានធ្វើរឿងទាំងអស់នឹងមែនគាត់មិនមែននិយាយកុហកនាងទេនិយាយទៅនាងជាមនុស្សដែលស្រឡាញ់ Henry ខ្លាំង support គាត់គ្រប់ពេលវេលាហើយនាងនៅតែអាងថាសង្សារផនាង Henry ហ្នឹងជាមនុស្សស្លូតបូតចាំមើលបាក់ចកេះនៅពេលក្រោយនឹងសូម្បីតែសាច់ញាតិដែលត្រូវជាមីងផហេនរីវិញគាត់ក៏បានអះអាងដែរហើយគាត់បានលើកទឹកចិត្តឲ្យ Henry ហ្នឹងតស៊ូទៅមុខទៀតហើយគាត់បញ្ជាក់ថាក្មួយរបស់គាត់ម្នាក់នេះជាមនុស្សស្លូតបូតគាត់ support ក្មួយគាត់ពេញទំហឹងហ្មងណាចំណែកឯសាក់សីដ៏សំខាន់ម្នាក់ទៀតគឺជាម៉ាលីនាងនៅតែអត់ទាន់នឹកឃើញការចងចាំនៅយុគឃាតកម្មនឹងមកវិញពេលវេលាវាបានបន្តទៅមុខ3ខែទៀត Henry ហើយនឹងសង្សារប្រគាត់ Danielle ពួកគេទាំងពីរនាក់ក៏ត្រូវប៉ូលីសចាប់ឃាត់ខ្លួនពីបទករណីឃឺញៀនពួកគេកាន់កាប់ឃឺញៀននៅពេលនឹងផងដែរខាងប៉ូលីសគេក៏បានពិន័យប្រាក់ធនីខ្លួនពួកគេជាង1000នៅត្រង់ចំណុចនោះគេនិយាយថាករណីឃាត់ខ្លួនឃឺញៀននេះវាជាករណីតូចតាចដោយគេមើលទៅតាមប្រមាណគ្រឿងកាឆាឃឺញៀននឹងវាតិចណា Henry គាត់គ្រាន់តែជាអ្នកប្រើភេហេគាត់មិនមែនជាអ្នកជួញដូរអ្នកលក់ខ្នាតធំអីឡើយនឹងបានជាគេដោះលែងគាត់លឿនអញ្ចឹងណាលុះក្រោយមកទៀតនៅថ្ងៃទី4ខែមេសានៅក្នុងឆ្នាំ2017គេក៏បានយក Henry ទៅធ្វើការកាត់ទោសនៅក្នុងតុលាការពេលតែគេប្រកាសលទ្ធផលចេញមកគឺ Henry គាត់គ្មានទោសទេហើយគេបានបញ្ជាក់ថា Henry គាត់ក៏ជាជនរងគ្រោះម្នាក់ផងដែរប៉ុន្តែមនុស្សគ្រប់គ្នាគេអត់ទាន់អស់ចិត្តទេទៅលើករណីឃាតកម្មសម្រាប់រងគៀទៅលើតកោគូសា Brenda ហើយមនុស្សគ្រប់គ្នាពួកគេចង់ដឹងជាខ្លាំងថាតើការចងចាំផងម៉ាលីនៅយប់ហ្នឹងវាមានលក្ខណៈបែបម៉េចប៉ុន្តែដោយសារតែម៉ាលីនាងនៅតែអត់ទាន់នឹកឃើញនាងភ្លេចឲ្យឆឹងដូចកដាសសអញ្ចឹងណាព្រោះចឹងហើយការផ្ដល់ពាក្យសារភាពរបស់នាងខាងតុលាការគេក៏អត់យកជាផ្លូវការដែរដោយម៉ាលីខ្លួននាងផ្ទាល់នាងសម្រេចចិត្តថានាងអត់ចង់ពាក់ព័ន្ធអីទៅនឹងការកាត់ក្តីនឹងទេហើយមួយវិញទៀតវាប៉ះពាល់ទៅដល់ផ្លូវចិត្តរបស់នាងហើយក៏នាងអត់ចង់ឲ្យមនុស្សហើយមួយវិញទៀតនាងអត់ចង់ឲ្យមហាជនមកញេញញៃជាមួយនឹងជីវិតឯកជនរបស់នាងទេសូម្បីតែនៅក្នុងបញ្ជីជនរងគ្រោះករណីឃាតកម្មហ្នឹងណាម៉ាលីនាងបានបដិសេធថាមិនបាច់ដាក់ឈ្មោះនាងជាជនគ្រោះទេនាងអត់ចង់ពាក់ព័ន្ធនៅក្នុងសារព័ត៌មានសោះតែម្ដងបើទោះបីជាម៉ាលីនាងអត់បានចូលខ្លួនមកពាក់ព័ន្ធជាមួយនឹងការប្រសាទនៅក្នុងសាវនាកាអញ្ចឹងហើយខាងតឡាការគេក៏បានទៅតាក់ទងសាក់សិញអ្នកទៀតដែលជាសង្សារផមម៉ាលីនៅក្នុងសាវនាកានឹងដែរគេបានអានពីឆាតនៅក្នុង WhatsApp ដែលនាងតាក់ទងជាមួយនឹងសង្សារផនាងដោយ17ថ្ងៃមុនមានករណីឃាតកម្មនឹងកើតឡើងម៉ាលីបានឆ្លោះគ្នាមួយម៉ាក់ផនាងដោយសារតែលោកសីធឺរ៉េសាបានប្រាប់ឲ្យម៉ាលីនឹងឈប់មានសង្សារទៅដោយសារតែនាងមានសង្សារចឹងហើយធ្វើឲ្យលេខប្រឡងនៅ High School ផនាងនឹងធ្លាក់ជាលំដាប់ប៉ុន្តែម៉ាលីនាងជាយុវតីដែលក្បាលរឹងនាងអត់ស្ដាប់ម៉ាក់ប៉ាផនាងទេហើយធ្វើឲ្យនៅក្នុងចិត្តផងម៉ាលីគិតថាម៉ាក់ប៉ាផនាងស្រឡាញ់តែបងផោះធំទេលុះដល់យប់ហ្នឹង
ម៉ាលីនាងបានផ្ញើសារទៅកាន់សង្សារបនាងថាអញ្ចាហើយម៉ាតូបងប្អូនអើយពាក្យនេះគឺម៉ាលីជេរៀងឆ្លើយដែរទៅកាន់ម៉ាក់ប៉ាខ្លួនឯងហៅពួកគាត់ដូចសត្វដេឆានអីចឹងណាហើយចង់ឲ្យម៉ាក់ប៉ាប្រកួតនឹងអលីបាត់ទៅឲ្យលឿនលឿនទៅហើយនាងបានប្រាប់សង្សារបនាងនឹងឲ្យមកនៅជាមួយខ្លួនជារៀងរហូតបានអត់ហើយខាងសង្សារផងនឹងវិញក៏យកចិត្តណាស់ទៀតបានតបសារទៅកាន់វិញថាអញ្ចានៅពេលដែលខ្ញុំបានឮអ្នកឯងនិយាយចឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាចង់សម្លាប់មនុស្សនៅជុំវិញខ្លួនអ្នកឯងឲ្យអស់ណាហើយការពីពេលតែម៉ាលីនាងបានចាក់ចេញពីមន្ទីរពេទ្យនឹងហាយហ៎ម៉ាលីបានសុំគេឲ្យនាំនាងទៅស្នាក់នៅក្នុងផ្ទះរបស់សង្សារប្រុសរបស់នាងរយៈពេល 2-3 ថ្ងៃហើយទើបក្រោយមកបាននាងទៅហួសនៅក្នុងផ្ទះពូមីងរបស់នាងវិញហើយនៅពេលដែលអ្នកនៅក្នុងតុលាការបានសាកសួរទៅកាន់ម្នាក់ប្រុសនឹងសួរទៅកាន់សង្សារប្រុសម៉ាលីហ្នឹងហេតុអ្វីក៏អ្នកឯងប្រើពាក្យសម្លាប់ទៅសេអត្តន័យនៅក្នុងសារបែបហ្នឹងហើយម្នាក់ផងហ្នឹងគាត់ក៏បានតបមកវិញថាវាជារឿងធម្មតាទេគឺគ្រាន់តែជាការប្រើពាក្យសម្ដីអាក្រក់ប៉ុន្តែមិនមានន័យថាគាត់មានចេតនាអាក្រក់ឯណាបន្ទាប់ពីបានឮអញ្ចឹងហើយខាងតឡាការបានពិភាក្សាគ្នាថាសង្សារផម៉ាលីហ្នឹងមិនជាជនសង្ស័យទេពាក្យសម្ដីដែលគាត់និយាយអាចទុកចិត្តបាននៅក្នុងតឡាការនឹងដែរក៏មានសាក្សីផ្សេងទៀតដូចជាអ្នកចិត្តខាងគេបាននិយាយថាគាត់ទើបតែនឹកឃើញនៅយប់ថ្ងៃកើតហេតុហ្នឹងពួកគាត់បានឮសំឡេងរំខានយ៉ាងខ្លាំងប៉ុន្តែនៅពេលភ្លាមហ្នឹងពួកគាត់គិតថាប្រហែលជាសមាជិកនៅក្នុងផ្ទះហ្នឹងគេឈ្លោះគ្នាអញ្ចឹងណាហើយមានអ្នកជិតខាងផ្សេងទៀតគេគិតថាប្រហែលជានៅក្នុងផ្ទះហ្នឹងគេកំពុងតែមើលរន្ធត់បាក់សំឡេងឮៗអញ្ចឹងទៅដោយថាមេទ្វារការពីក្តីឲ្យ Henry ហ្នឹងគេបានប្រាប់ Henry ថាអ្នកឯងនៅឲ្យស្ងៀមចាំទុកឲ្យមេទ្វារគេជាអ្នកនិយាយជាអ្នកចាត់ចែងទៅលើរឿងហ្នឹងប៉ុន្តែ Henry ក៏អត់ព្រមស្ដាប់ទេគាត់បានឡើងនិយាយតទៅដល់ខ្លួនឯងគាត់បានចេញការពីខ្លួនឯងនៅយប់ថ្ងៃហេតុនឹងគឺគាត់ឃើញច្បាស់ណាស់គឺជាបរោះស្បែកខ្មៅដៃកាន់ពុថៅពាក់ម៉ាស់ពណ៌ខ្មៅពាក់សំដៃពណ៌ខ្មៅយំមកឈុតបង្គាត់ពាក់ខ្មៅទាំងអស់នៅម្លងពេលនឹងដែរគេបានជជែកគ្នាអំពីមូលហេតុអ្វីបានជា Henry គាត់ចំណាយពេលយូរម៉េះដើម្បីទេទៅកាន់លេខសង្គ្រោះបន្ទាន់និងបើតាមពាក្យសម្ដី Henry គាត់និយាយថាមកពីគាត់ស្លាប់ស្លាប់យូរពេកបានជាគាត់ខ្វល់ទេទៅអញ្ចឹងណាប៉ុន្តែគេពិភាក្សាថាតើពាក្យសម្ដីហ្នឹងអាចទុកចិត្តថាគាត់និយាយពិតឬក៏គាត់កុហកដោយបែបហ្នឹងហើយគេបានពិភាក្សាគ្នាថាតើនៅពេលហ្នឹង Henry គាត់ស្លាប់មិនគាត់ស្លាប់ពេលគាត់អង្គុយឬក៏ពេលគាត់ឈរពេលដែលគាត់ស្លាប់ទៅនឹងក្បាលគាត់ឬក៏ខ្លួនគាត់មានដួលទៅលើឥដ្ឋអីអត់អូខេហើយបន្តមកទៀតខាងតឡាការនឹងគាត់ក៏ធ្វើការវិភាគថាអូខេគាត់ថាជាការពិតទៅចោះថា Henry ក៏បានស្លាប់ឥឡូវនិយាយបកទៅកាន់ខាងគិតកោនឹងធ្វើការសម្លាប់កាន់ពុថៅនឹងកាប់ដោយរបៀបមិនឲ្យ Henry ដែលគាត់ឃើញនឹងឲ្យគាត់ធ្វើសកម្មភាពនឹងសារឡើងវិញហើយបន្តមកខាងតឡាការក៏បានយកពុថៅឲ្យទៅកាន់ Henry ហើយធ្វើសកម្មភាពនឹងសារឡើងវិញនៅក្នុងសាវនាការបន្ទាប់មកទៀតស្ថានភាពនៅក្នុងតឡាការគឺស្ងាត់ជ្រាបតែម្ដងនៅពេលដែល Henry បានយកពុថៅនឹងយកដៃទាំងពីរប្រកាត់កាន់ពុថៅនឹងលើកមកខាងលើហើយគាត់មុខប្រកាត់អត់មានអារម្មណ៍ទេគឺ no emotion ហ្មងបន្ទាប់មក Henry គាត់បានកាប់ពុថៅនឹងមកខាងក្រោមនៅពេលហ្នឹងឯងដែលមនុស្សគ្រប់គ្នាពួកគាត់មានអារម្មណ៍ថាហាក់ដូចជាបានឃើញហេតុការអ្វីមួយបានកាត់ឡើងស្ដែងស្ដាយបន្ទាប់មកទៀតខាងតឡាការគេបាននិយាយថាគាត់ជឿជាក់ច្បាស់ណាស់ថាអ្នកដែលជាឃាតករកាន់ពុថៅហ្នឹងគ្មានពីណាឆ្ងាយទេគឺជា Henry នឹងឯងហើយខាងតឡាការគេបាននិយាយទៀតថានៅពេលដែល Henry បានឃើញសមាជិកគ្រប់គ្នាដេកដួលបាត់បង់ស្មារតីអស់ទៅនៅពេលហ្នឹងហើយដែល Henry គាត់បានទៅរៀបចំឆាកកន្លែងកាត់ហេតុហ្នឹងហើយរៀបចំខ្លួនឯងឲ្យមានរបួស
ដើម្បីនៅពេលដែលព្រះមកដល់រៀបចំខ្លួនឯងឲ្យមានរបួសដោយថាគាត់នឹងជាជនក្រុមម្នាក់ដែរនៅក្នុងករណីគិតកម្មមួយនឹងទាំងដែលការប៉ັດគិតកោដែលកាន់ពុថៅនឹងគឺជា Henry នឹងឯងប៉ុន្តែការរៀបចំឈុតឆាកគិតកម្មនឹងវាអត់បានល្អអត់ខ្ចោះទេដល់ Henry គាត់បានអះអាងថាជាចុងក្រោយគាត់បានឃើញគិតកោដើរចេញពីផ្ទះនឹងហើយវាច្បាស់ណាស់នៅពេលដែលគិតកោដើរចេញឬក៏ចូលក្នុងផ្ទះនឹងបើថាពេលដើរចូលជើងអត់មានប្រាក់ជាមេប៉ុន្តែពេលដើរចេញដើរកាត់កម្មចន្ទដើរដើរចេញមកទ្វីបផ្ទះប្រកបជាមានស្នាមដាមប្រាក់ជាមេដល់ឡាយខាងក្រុមប៉ូលីសហៅអត់ឃើញមានដានជើងរបស់ជនអនាមិកផ្សេងទេហើយបាននិយាយថានេះជាករណីប្លន់សម្រាប់វិញវាអត់អាចទៅទេដោយសារតែរបស់មានតម្លៃទាំងអស់នៅក្នុងផ្ទះហ្នឹងអត់មានបានបាត់ទៅណាទេដែលការពីដំបូងខាងប៉ូលីសសង្កេតបានដាក់ការសង្ស័យដោយពួកគាត់គិតថាប្រហែលជាសង្ស័យផមម៉ាលីហើយនឹងម៉ាលីពួកគេបានសម្រាប់ម៉ាក់ប៉ាខ្លួនឯងយាយចឹងណាប៉ុន្តែនៅពេលដែលប៉ូលីសស៊ើបយូរទៅគឺថាអ្នកទាំងពីរនឹងអត់មានអីពាក់ព័ន្ធទៅនឹងកណ្ដិកាតកម្មទេសូម្បីតែម៉ាលីខ្លួននាងផ្ទាល់ក៏រងរបួសសឹងតែបាត់បង់អាយុជីវិតទៅដែររឿងមួយដែលមនុស្សគ្រប់គ្នាគេតក់ស្លុតជាខ្លាំងនៅក្នុងសាវនាការនឹងបន្ទាប់ពីគេបានបញ្ជាក់ថារូឌីកូនប្រុសច្បងនឹងគឺគាត់រងរបួសរយៈពេល3ម៉ោងហើយបានគាត់បាត់បង់អាយុជីវិតដែលកណ្ដិកាតកម្មការស្លាប់ផុសពួកគេម្នាក់ៗនៅក្នុងផ្ទះនេះបង្កប់ទៅដោយភាពសាហាវព្រៃផ្សាយខុសខើជាខ្លាំងបើយើងគិតមុនពេលដែលរូឌីគាត់ដាច់ដង្ហើមទៅមិនដឹងថាគាត់ពិបាកវេទនីប្រព័ន្ធណាទេគេនិយាយថាការស្លាប់របស់គាត់នេះអត់ខុសពីការដាក់ទារុណកម្មឯងដោយគេបានធ្វើការសន្និដ្ឋានថា Henry គឺគាត់ខឹងស្អប់ទៅលើរូឌីបងប្រុសច្បងនឹងខ្លាំងមែនទែនអត់ដឹងមកពីមូលហេតុអីឯងដឹងតែ Henry នឹងស្អប់ប្រកាន់ទៅលើបងប្រុសខ្លួនឯងទើបនៅយប់ថ្ងៃកើតហេតុនឹងអំឡុងពេលដែររូឌីគាត់កំពុងតែគេងលង់លក់ Henry គាត់បានចោះទៅកាន់ជាន់ផ្ទាល់ដីហើយគាត់បានយកពុថៅដែលទុកនៅក្នុងផ្ទះបាយហ្នឹងហើយគាត់បានយកពុថៅដើរឡើងមកខាងលើនៅជាន់ខាងលើហ្នឹងវិញហើយគាត់បានយកទៅកាប់នឹងវាយប្រហារលើបងប្រុសរបស់គាត់ដែលកំពុងតែគេងលង់លក់ដោយឮសំឡេងអញ្ញាញ៉ៃនៅក្នុងផ្ទះបែបហ្នឹងហើយធ្វើឲ្យប៉ាផោះពួកគេគឺលោក Martin គាត់បានព្យាយាមមកជួយខ្វាត់អ្នកទាំងពីរដែរប៉ុន្តែ Henry គាត់អត់ឈប់ចំណឹងទេគាត់បែរជាផ្លាស់ប្ដូរគោដៅមកយកពុថៅហ្នឹងមកកាប់លើប៉ាគាត់វិញហើយក្រោយមកទៀតលោកសៃធារេសាគាត់ក៏ភ្ញាក់ដឹងខ្លួនឡើងមកដែរនៅពេលហ្នឹងដែរ Henry គាត់បានងាកមកធ្វើបាបម៉ាក់ផកគាត់វិញហើយក្រោយមកកូនសៃពៅក៏បានដឹងខ្លួនមកហើយនាងក៏ព្យាយាមមកតទល់កុំឲ្យ Henry យកបន្ថៅមកកាប់លើគាត់ណាដែរព្យាយាមមិនឈ្នះគាត់មិនឈ្នះ Henry នាងនៅតែរងរបួសយ៉ាងធ្ងន់ពីស្នាដៃរបស់ Henry នឹងបើមើលទៅតាមស្នាមរបួសនៅលើរូបអ៊ីងកាយរបស់ Henry វិញរបួសហ្នឹងគឺវាច្បាស់ណាស់ថា Henry គាត់ធ្វើឲ្យខ្លួនឯងរបួសទេមិនមែនជាគិតកោជនអនាមិកណាផ្សេងឡើយគឺគាត់ខ្លួនឯងហ្នឹងដែលស្នាមរបួសហ្នឹងគឺចេញមកពីក្បិតផ្លែក្បិតស្រាសែលអត់ធ្វើឲ្យគាត់របួសធ្ងន់ទេនឹងបើតាមពាក្យសម្ដី Henry ក៏បាននិយាយថាគិតកោម្នាក់ហ្នឹងគឺជាបរិសុទ្ធមានមៀតដាំងធំមានសាច់ដុំបើសិនជា Henry ទៅវាយគ្នាជាមួយនឹងបរិសុទ្ធម្នាក់ហ្នឹងយ៉ាហោចក៏ធ្វើឲ្យ Henry គាត់របួសកន្លែងផ្សេងមែនត្រឹមតែជារបួសដូចរបួសគេខ្វាចដោយសារតែក្បិតអញ្ចឹងទេមួយវិញទៀតស្នាមដានប្រឡាក់ឈាមដែលមាននៅទីតាំងកន្លែងកើតហេតុនឹងទាំងអស់វាអត់ស៊ីគ្នាទៅតាមពាក្យសម្ដីសាច់រឿងដែល Henry គាត់បានអះអាងឡើងមកដោយសារតែគាត់បាននិយាយថាគាត់ឈុំមើលហេតុការណ៍ទាំងអស់ហ្នឹងចេញពីបន្ទប់ទឹកទៅប៉ុន្តែសួរចោះរួចមកបានជាមានឈាមទាំងម៉ាក់ទាំងប៉ាហើយនឹងបងប្រុសរបស់គាត់ជាប់នៅជាមួយនឹងខោខ្លីរបស់គាត់អញ្ចឹងបើតាមគេវិភាគទៅលើស្នាមដានឈាមទាំងអស់ហ្នឹងអាចបញ្ជាក់ថា Henry គឺ
អំឡុងពេលដែលកាត់ហេតុហ្នឹងគាត់ឈរនៅចិត្តជន់ក្នុងគ្រួសារបានស្លាប់ទៅនៅពេលដែលមនុស្សនៅក្នុងផ្ទះទាំងអស់លែងកំរើកហើយគឺ Henry គាត់បានដើរចុះមកជន់ក្រោមហើយបថៅគាត់ទម្លាក់មកក្រោមដែរហើយ Henry គាត់បានយកប្រៃមកជក់នៅពេលហ្នឹងផងដែរ Henry គាត់បានយកទូរស័ព្ទទៅកាន់សង្សារប្រកបប៉ុន្តែសង្សារប្រកបអត់លើកទូរស័ព្ទគាត់ទេបន្ទាប់មកគាត់ក៏បានចូលទៅកាន់បណ្ដាញអ៊ីនធឺណិតដើម្បី search មើលលេខសង្គ្រោះមិនទាន់ប៉ុន្តែពេលហ្នឹង Henry ក៏អត់ទាន់បានទេទៅភ្លាមភ្លាមឯគាត់គ្រាន់តែ search មើលសិនអញ្ចឹងដល់ Henry គាត់នៅអង្គុយក្នុងផ្ទះនៅជាន់ខាងក្រោមហ្នឹងចាំឲ្យសមាជិកគូសាមាក់ប៉ាបងប្រុសប្រកបហូបឈាមចេញពីខ្លួនអស់រហូតដល់ម៉ោង 7 AM ទើប Henry គាត់សម្រេចចិត្តទៅកាន់លេខសង្គ្រោះមិនទាន់រួចហើយនៅពេលដែលព្រលឹមមកដល់ Henry គាត់បានចូលនៅខាងក្រៅផ្ទះរៀបរាប់ពីហេតុការណ៍ដែលបានកើតឡើងហើយនាំពួកគេចូលទៅក្នុងផ្ទះកន្លែងកើតហេតុនីមួយៗដោយកាយវិការប្រកបពាក្យសម្ដីប្រកបគឺស្ងប់គាត់អត់មានស្លន់បញ្ញាបញ្ញាសូម្បីតែបន្តិចសោះហ្មងបើមើលទៅតាមផុសតាងនិងពាក្យសម្ដីដែលគេលើកឡើងទៅអស់នៅក្នុងតុលាការហ្នឹងផុសតាងទាំងអស់ហ្នឹងវាអត់មានលទ្ធផលល្អសម្រាប់ Henry ទេដល់ឡាយពេលភ្លាមភ្លាមហ្នឹងខាងតុលាការអត់ទាន់បានកាត់ក្តីឲ្យគាត់ជាចុងក្រោយទេតែគេបានវិភាគថា Henry គាត់មានបញ្ហាសម្ពាធផ្លូវចិត្តទើបគេបានសម្រេចចិត្តថាពន្យារពេលកាត់ក្តីនឹងសិនដោយបញ្ជូនឲ្យ Henry ទៅធ្វើការព្យាបាលផ្លូវចិត្តសម្ពាធផ្លូវចិត្តរបស់គាត់នឹងនៅឯមន្ទីរពេទ្យលុះរហូតដល់ថ្ងៃទី7ខែមិថុនានៅក្នុងឆ្នាំ2018ដែល Henry គាត់មានអាយុ25ឆ្នាំហើយគេបានធ្វើការកាត់ក្តីគាត់ដោយកាត់ទោសគាត់ជាប់គុកអស់3ជីវិតទៅលើករណីឃាតកម្មទាំង3ទៅលើប៉ាប្រគាត់លោកម៉ាធីនម៉ាក់ប្រគាត់លោកស្រីទ្រេសាហើយនិងបងប្រុសប្រគាត់រូឌីនិងបូកបន្ថែមទោសពីលើនឹង12ខែទៀតពីការក្លែងបន្លំភាពយុត្តិធម៌នឹងក្តីនេះស្ដាប់ទៅវាសោកសៅខ្លាំងមិនគួរសោះដែលគ្រួសារទាំងមូលនៅជាមួយគ្នាយ៉ាងមានសុភមង្គលតាំងពីដើមមកហើយពួកគាត់ជាគ្រួសារដែលអ្នកមានទុក្ខធៀបបែបអភិជនបាយជាវាសនាចុងក្រោយត្រូវបានកូនផុសហ្នឹងមកសម្រាប់រងគាសមាជិកគ្រួសារខ្លួនឯងបែបហ្នឹងទេបញ្ហាធំចម្បងដែលខ្ញុំក៏សង្កល់នៅលើរឿងហ្នឹងដែលជាមូលហេតុធ្វើឲ្យរឿងទាំងអស់ហ្នឹងវាកើតឡើងគឺមកពីគ្រឿងញៀន Henry ហ្នឹងគាត់ជក់គ្រឿងញៀនធ្វើឲ្យខូចខួរជក់យូរទៅលែងស្គាល់ដឹងម៉ែដឹងឪហើយមកសម្រាប់អាណាព្យាបាលដែលជាអ្នកមានគុណធំធេងអញ្ចឹងបានថាគ្រឿងញៀននេះមួយយើងជិះផុតឲ្យឆ្ងាយកុំប៉ះពាល់ឲ្យសោះឥឡូវខ្ញុំសង្ខេបរឿងក្តីនឹងតិចសម្រាប់បងប្អូនយើងដែលស្ដាប់អត់តាន់ណាដោយតាំងពីដើមមកសមាជិកគ្រួសារតកោប្រេនដាគាត់រស់នៅឯ South Africa ហើយគ្រួសារប្រកបជាគ្រួសារដែលមានធូធាដោយលោក Martin ដែលជាមេគ្រួសារគាត់មានក្រុមហ៊ុនផលិតឡានហើយគាត់ក៏ជាចំណែកមួយនៃក្រុមហ៊ុនអចលនទ្រព្យនៅក្នុងប្រទេសអូស្ត្រាលីផងដែរហើយក្រោយមកទៀតគាត់ក៏បញ្ជូនកូនគាត់ទាំង3នាក់ Rudy Henry ហើយនិងកូនស្រីពៅ Mali ឲ្យពួកគេនឹងទៅរស់នៅក្នុងសហគមន៍នៅឯប្រទេសអូស្ត្រាលីវិញពីព្រោះតែប្រទេសអូស្ត្រាលីជាកន្លែងមួយដែលអាចផ្ដល់ការសិក្សាផ្ដល់ការធំធាត់ឲ្យពួកគេល្អជាជាងនៅក្នុងប្រទេស South Africa ដែលក្មេងៗរស់នៅឆ្ងាយពីម៉ាក់ប៉ានៅទីនឹងអញ្ចឹងណាហើយរូឌីជាកូនច្បងនឹងជាសិស្សបកែគាត់រៀនដល់មហាវិទ្យាល័យគាត់រៀនចិត្តចប់ហើយចំណែកឯកូនទី2វិញ Henry នឹងគាត់ក៏រៀនទៅដល់មហាវិទ្យាល័យដែរប៉ុន្តែគាត់រៀនអត់ទាន់ចប់ណារហូតដល់ពេលមួយគាត់មានបញ្ហាតាក់ទងទៅនឹងជក់គ្រឿងញៀនជក់ម៉ាយអញ្ចឹងទៅខាងសាលាគេក៏បានបញ្ឈប់គាត់លុះដល់ក្នុងឆ្នាំ2015ដែលគ្រូសាស្ត្របកគាត់នឹងក៏មកជុំគ្នាហ៊ូសនៅក្នុង South Africa នឹងវិញដោយ Henry នឹងមិនដឹងថាគាត់ច្នៃគាត់ស្អប់ Rudy ហ៊ានបកកែជាកូនគំរូនៅក្នុងគ្រូសាស្ត្រមិនទេ Henry គាត់ក៏បានរៀបចំគម្រោងសម្រាប់គ្រូសាស្ត្របកគាត់ទាំងមូល
ដោយសារតែគាត់ជក់គ្រឿងញៀនអីផងខូចស្តេអីផងអញ្ចឹងណាអញ្ចឹងនៅយប់ថ្ងៃកាត់ហេតុហ្នឹងពីក្បាលប្រឡប់ទៅពួកគេញ៉ាំអីជុំគ្នានិយាយលេងសើចសប្បាយនៅក្នុងគ្រួសារធម្មតាប៉ុន្តែនៅពេលដែលសមាជិកគ្រួសារទាំងអស់បានចូលគេងលងលក់ហើយ Henry គាត់បានចុះទៅខាងក្រោមផ្ទះទៅយកប៊ូថៅមកកាប់បងប្រុសរបស់គាត់ Rudy តែពេលហ្នឹង Rudy គេងនៅក្នុងបន្ទប់ជាមួយគាត់ហ្នឹងណាគឺ Henry បានយកប៊ូថៅមកកាប់ទៅលើ Rudy កំពុងតែគេងលងលក់ហើយសំឡេងហ្នឹងក៏ឮទៅដល់លោក Martin ឮទៅដល់ប៉ាពួកគេហើយលោក Martin ហ្នឹងក៏បានមកដល់បន្ទប់ហ្នឹងមកជួយហាមអីចឹងណាប៉ុន្តែ Henry គាត់បានយកប៊ូថៅហ្នឹងទៅកាប់លើប៉ារបស់គាត់ធ្វើឲ្យអ្នកទាំងពីររងរបួសប៉ុន្តែពួកគេអត់ដឹងស្លាប់ណាហើយសំឡេងហ្នឹងក៏ឮទៅដល់ Teresa ដែលជាអ្នកម៉ាក់ហ្នឹងក៏បានមកដល់បន្ទប់ហ្នឹងដែរហើយ Henry គាត់បានចេញពីបន្ទប់ហ្នឹងយកដេញទៅតាមកាប់ម៉ាក់ប្រគាត់បើទោះបីជាម៉ាក់ប្រគាត់លុតជង្គង់សុំវប៉ុន្តែគាត់បានយកបន្ទប់ហ្នឹងកាប់សម្រាប់ម៉ាក់ប្រគាត់ហើយពេលហ្នឹងកូនស្រីពៅ Marley នាងក៏បានមកដល់ហើយ Henry ក៏បានយកបន្ទប់ហ្នឹងទៅកាប់ទៅនាងណាប៉ុន្តែនាងព្យាយាមខ្វាត់គុំឲ្យបងប្រខ្លួនកាប់ខ្លួនតែជាចុងក្រោយនាងនៅតែរងរបួសធ្ងន់ហើយម្នាក់ម្នាក់ដេកសន្លប់នៅក្នុងថ្លុកឈាមប៉ុន្តែពួកគេអត់ទាន់បាត់បង់អាយុជីវិតទេណាគឺនៅដេករបួសធ្ងន់ម្នាក់ម្នាក់ហូរឈាមសោះអស់ពីខ្លួនហើយរហូតដល់ម៉ោង7ព្រឹកដោយ Henry គាត់ចាំឲ្យសមាជិកម្នាក់ម្នាក់ក្នុងគ្រួសារប្រគាត់នឹងហូរឈាមឲ្យសោះអស់ពីខ្លួននៅម៉ោង7ព្រឹកហ្នឹងបាន Henry គាត់ទេទៅប្តឹងប៉ូលីសហើយពេលប៉ូលីសមកដល់ Henry គាត់ធ្វើសម្ដែងខ្លួនឯងជាជនរងគ្រោះគាត់និយាយថាមានបរោះស្បែកខ្មៅពាក់ម៉ាស់ពាក់សំដៃខ្មៅកាន់បន្ថៅចូលមកកាប់សម្រាប់ពួកគេហើយគាត់ថាគាត់នឹងជាជនរងគ្រោះប៉ុន្តែលបួសនៅលើគាត់នឹងវាស្រាលខ្លាំងពេលដែលប៉ូលីសស៊ើបយូរៗទៅក៏ដឹងថា Henry គាត់នឹងឯងជាឃាតករកាន់បន្ថៅសម្រាប់គូសាខ្លួនឯងគ្មានណាគេផ្សេងទេហើយគាត់ធ្វើពតជារងលបួសធ្ងន់ដោយសារតែកំបិតហើយអ្នកធ្វើខុសប្រកាសជាត្រូវទទួលទោសចឹងឯងគេបានកាត់ទោសឲ្យគាត់ជាប់គុកអស់3ជីវិតហើយបូកបន្ថែមពីលើ12ខែទៀតពីបទគាត់ក្លែងបន្លំភាពយុត្តិធម៌គាត់ក៏ហក់គេអញ្ចឹងណាក្លែងបន្លំផុសតាំងអញ្ចឹងទៅបើគាត់ទៅ3ជីវិតវាមិនខុសពីគាត់ជាប់គុកអស់មួយជីវិតទេព្រោះមនុស្សយើងហួរមិនបានយូរទេអត្រាចំណុចនេះនៅតែមានបងប្អូនយើងសួរថាមួយជីវិតពីជីវិត3ជីវិតនឹងវាខុសគ្នាមិនខ្មិចវាគ្រាន់តែជាកម្រិតទុះធ្ងន់ដែលគាត់សម្រាប់មនុស្សអស់3នាក់ហួចចឹងបានជាគេកាត់ទោសឲ្យគាត់អស់3ជីវិតអញ្ចឹងណាតែដូចនិយាយចឹងថាមនុស្សយើងហួសមិនផុតពី100ឆ្នាំឯងចឹងតែមួយជីវិតនឹងទៅណាណីតែតាបាបកម្មនេះមិនស្មើទៅនឹងគេកាត់ទោសទេតែយើងធ្វើខុសបាបនឹងហុចផលឲ្យវិញនៅជាតិផ្សេងនិយាយទៅយើងឆ្ងាយតិចអូខេបញ្ចប់ធ្វើប៉ុណ្្នឹងបានហើយអ្នកគ្នាយកមិនដែរទៅលើក្តីនេះចូលរួមបញ្ចេញមតិយោបល់អ្នកមួយនៅខាងក្រោមវីដេអូនេះហើយនិយាយវាថាពេលខ្ញុំថតវីដេអូនេះកខ្ញុំស្ងួតឲ្យជ្រើងហ្មងខ្ញុំផឹកទឹកអស់មួយលីត្រជាងបណ្ដាខ្ញុំនៅតែឈឺកស្ងួតល្មមអញ្ចឹងបើសិនជាខ្ញុំនិយាយទៅវាអត់សូវច្បាស់រឿងតលាន់ឬក៏រឿងល្អល្អហ្នឹងនឹងឯងគឺខ្ញុំជាករហូតហើយវាប្រចាំថ្ងៃចឹងអាចជាសាយពីបងប្អូនគ្នាយើងផងខ្ញុំមានធំតាប៉ុណ្្នឹងទេនៅថ្ងៃហ្នឹងជូនពរឲ្យស្នងល្អសុខភាពល្អបាយបាយ take care